ចាអញ្ចឹងស្វាគមន៍អ្នកទាំងអស់គ្នាម្ដងទៀតហើយកម្មវិធីនេះដែរជាកម្មវិធីថ្មីខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ថាតើ the platform ជាអ្វីចា the platform គឺជាកម្មវិធីមួយយើងហៅថាជាវេទិកាដែលបង្កើតឡើងដោយមិត្តភ័ក្តិរបស់យើង2នាក់ជាតានៅនេះដែរហើយជេប្រហែលជានៅជិតនេះដែរអញ្ចឹងគាត់ទាំង2នាក់ហ្នឹងគឺមានគោលដៅមួយចង់បង្កើតជាវេទិកាមួយដែលប្រមូលផ្ដុំដោយអ្នកឯកទេសពីខាងធុរកិច្ចពីខាងវិស័យផ្សេងទៀតដែលពាក់ព័ន្ធជាមួយនឹងការជួយធ្វើឲ្យសង្គមមានការរីកចម្រើនហើយវេទិកានេះដែរគឺមានគោលបំណងក្នុងការផ្សារភ្ជាប់សម្ព័ន្ធភាពរវាងអ្នកឯកទេសទាំងអស់គ្នាក៏ដូចជាអ្នកដែលជាពលរដ្ឋថ្មីដូចគ្នាដើម្បីឲ្យយើងមានការចែករំលែកចំណេះដឹងហើយនឹងការអាចធ្វើការសហការជាមួយគ្នាដើម្បីកសាងអនាគតមួយប្រកបដោយចីរភាពនេះគឺជាអាចថាជា mission statement ខ្លីមួយរបស់the platform បើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាចសាកសួរទៅជាតាទៅក្រុមការងារ the platform ឬក៏ជេនៅពេលដែលជួបគាត់បន្តិចទៀតនេះចាអញ្ចឹងកម្មវិធីនេះខុសគ្នាពីកម្មវិធីដទៃទៀតដោយសារពេលខ្លះយើងឃើញថាកម្មវិធីកិច្ចពិភាក្សាហ្នឹងគឺមានបទបង្ហាញមានខាងវាគ្មិនគាត់និយាយ5-10នាទី20នាទីអញ្ចឹងណាតែកម្មវិធីនេះយើងចង់ឲ្យគ្នាយើងទាំងអស់គ្នាចំណាយពេលទៅលើកិច្ចពិភាក្សាថ្ងៃនេះអ្នកចូលរួមគឺច្រើនដែរ70នាក់ជាងហើយសង្ឃថាពាក់កណ្ដាលមកពីខាងក្រុមហ៊ុនខាងស្ថាបត្យកម្មហើយនិងក្រុមហ៊ុនខាង design ក៏មានខាងក្រុមហ៊ុន media មានអ្នកអប់រំក៏មានអ្នកដែលគាត់អញ្ជើញមកពីខាងក្រសួងដូចគ្នាជាមួយគ្នានេះដែរគឺកម្មវិធីនេះខាង the platform គាត់មាន partner ដែលអញ្ជើញមកពីខាងក្រុមហ៊ុន Wonder Pass ហើយក៏មានមិត្តភ័ក្តិយើងមកពីខាងក្រុមហ៊ុនសបាយមានមិត្តភ័ក្តិមកពីខាង Rising Giant ដូចគ្នាដែលគាត់មាន podcast របស់គាត់ពាក់ព័ន្ធជាមួយនឹងខាង Entrepreneurship ចាបន្តទៀតខ្ញុំចង់សូមឲ្យគ្នាយើងជួយshare ជាមួយនឹងខាងកម្មវិធីនេះបន្តិចថាយើងអញ្ជើញមកយើងចង់បានអីទៅវិញខាងបងមានសំណួរឬក៏មានចម្ងល់មានបញ្ហាដែលយើងកំពុងដោះស្រាយដែលចង់ឲ្យគណៈកម្មការគាត់ focus ទៅលើនឹងអត់អញ្ចឹងខ្ញុំសូមផាជា3ទៅ5នាក់ដើម្បីគាត់ចែករំលែកមានអ្នកណាគេចង់ volunteer ទេ expectation right so my expectation is just want to hear what our guest speaker have to share about the business side and also want to like hear their struggle their the dark side the negative side yeah from me that's all ចាអរគុណច្រើន so looking forward to hearing about dark side how to navigate the dark side how to recognize it maybe second layer មានអ្នកខាងក្រៅមួយហ៎ចាសុំ mic ទៅខាងក្រៅThank you for giving me a chance to express my expectation and quite interesting that I has been so many diverse people here. For my expectation is I mean like I aim to hear from the experience from the guest speaker, especially Miss Clara. I want to know how she convert from the traditional media to the digital platform. Thank you. ចាអរគុណច្រើនចឹងសំណួរពាក់ព័ន្ធជាមួយនឹងការបង្កើត business ថ្មីបង្កើត business បែប digital ជាពិសេសគឺទៅលើ digital media ជាពិសេសដោយសារស្ថាប័នរបស់ខាងបង Clara ហ្នឹងគាត់ធ្វើការទៅលើ traditional media មកច្រើនឆ្នាំមែនតើចាមុនហ្នឹងគឺយើងបានលើពី Bill ដែលជា community organizer បន្ទាប់មកយើងបានលើពីខាង media សុំខាងផ្នែក architect បានទេបាទសួស្តីបងខ្ញុំឈ្មោះសុជាតិមកពីខាង Maxis Wood សំណួរខ្ញុំតាក់ទងមួយ architect គឺខ្ញុំចាប់អារម្មណ៍ឃើញថាមួយរយៈនេះឃើញថាក្រុមហ៊ុនឬក៏ team architect ច្រើនគាត់បង្កើតអញ្ចឹងខ្ញុំសុំសួរទៅបងច័ន្ទសានថាមុននឹងបង្កើត team architect ឬក៏ក្រុមហ៊ុន architect ហ្នឹងតើពួកគាត់ត្រូវត្រៀមខ្លួនធ្វើអ្វីខ្លះដើម្បីបង្កើតក្រុមហ៊ុនហ្នឹងបានជោគជ័យហើយនឹងដើរទៅមុខបានយូរអង្វែងបាទអរគុណអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់សំណួរទាំងអស់ហ្នឹងបើសិនជាយើងត្រូវការ time cafe អូខេ cafe នៅខាងនោះបន្ទាប់មកទៀតខ្ញុំចង់ផ្ដល់វេទិកានេះជូនទៅបងច័ន្ទសាននិងបង Clara ដើម្បីឲ្យគាត់ជួយចែករំលែកពីបទពិសោធន៍ផ្ទាល់ខ្លួនមួយចំនួនព្រោះវិបត្តិសេដ្ឋកិច្ចគឺជាបញ្ហាដែលក្តៅមួយហើយស្ថាប័នបងទាំងពីរនាក់សុទ្ធតែបានឆ្លងកាត់នៅការបង្កើតជាយុទ្ធសាស្ត្រថ្មីដើម្បីខ្លួនឯងនឹងអាចនៅក្នុងវិស័យនេះបានអញ្ចឹងក៏បានជជែកគ្នាមួយបងខ្លះហើយបងបានចែករំលែកបទពិសោធន៍ច្រើនដែរបន្តិចទៀតហ្នឹងក៏ចង់ឲ្យសូមឲ្យបង summarize អានឹងបន្តិចបើសិនជាខ្សែជីវិតរយៈពេល3ឆ្នាំហ្នឹងគឺជាកុនមួយជា movie មួយ what would be your trailer អរគុណ
con bông chẳng nhom môn bông nè con chàng chẳng chụp bếp su hay su đây nè tầng ở kia chàng chỉ thay món tiết niên khiêm chung Clara chàng chàng mà pin bông kim pi con chui bọ phè phong chàng chẳng nhom chùm niên khang pizza khmai vậy lên chàng vậy sẽ rương khlấy và hai chị nè tầng ở kia nơi tin đi thọp score nhom khla được có đai score là ngày ní hay chẳng tẹt tông từ nâng campaign media tao này ảnh nâng mơ khơi nhà AMS chẳng được nông AMS khục social media tao nó cứ ở vậy được bộ dân thưa bạch bón chẳng AMS mau pi APSARA media service chả hai môn APSARA media service cứ APSARA group đại dương miền tu APSARA tu đại chấm na chiên kế mà đọc ngàyนี้cứ group 30 năm mấy chả chẳng dươngประกาศឡើងតាំងពីឆ្នាំ94អ្នកណាគេអត់តកើតឆ្នាំ94ណាចាអញ្ចឹងយើងមានទូតាំងពីឆ្នាំ94អញ្ចឹងយើងឆ្លងកាត់អ្នករៀបចំអ្នកគ្រប់គ្រងច្រើនមែនតើហើយអញ្ចឹងដើម្បីផ្លាស់ប្ដូរស្ថានីយ៍ទូទាស់នៅវិទ្យុមួយឲ្យคล้ายទៅជាស្ថានីយ៍ទូទាស់ digital បើសិនបើវិទ្យុវិញគេហៅថាវិទ្យុ color ឥឡូវចាដោយសារវិទ្យុក៏ឃើញមុខដែរមិនគ្រាន់តែលឺទេអញ្ចឹងរឿងដែលពិបាកគឺមានច្រើននៅពេលដែលពិបាកបំផុត business model យើងត្រូវផ្លាស់ប្ដូរឲ្យតន់សម័យកាលអញ្ចឹងទូអប្សរាបដូរមក AMS មិនមែនបដូរប៉ុន្តែត្រូវបង្កើត team ថ្មីមួយទៀតគឺធ្វើតាក់ទងទៅនឹង digital platform ហ្មងអញ្ចឹងយើងបង្កើត content we create content ហើយយើងធ្វើ digital broadcasting all platform digital ទាំងអស់អញ្ចឹងត្រូវបង្កើត team មួយថ្មីហ្មងក៏ប៉ុន្តែក៏មិនអាចបោះបង់ team ចាស់ដែរអញ្ចឹងដំណាក់កាលដែលពិបាកបំផុតគឺ transformation ការផ្លាស់ប្ដូរហ្នឹងឯងអញ្ចឹងផ្លាស់ប្ដូរពិបាកគឺមិនត្រឹមតែ business model របស់យើងទេគឺមនុស្សសម្រាប់ពួកខ្ញុំសម្រាប់ពីខាងយើងអ្វីដែលពិបាកបំផុតគឺការគ្រប់គ្រងនិងដឹកនាំ team របស់យើងមុនគេបំផុតចាអញ្ចឹងនៅក្នុងការផ្លាស់ប្ដូរគឺផ្លាស់ប្ដូរផ្នត់គំនិតរបស់គាត់អត្តចរិតរបស់គាត់របៀបនៅក្នុងការធ្វើកិច្ចការងាររបស់គាត់ហើយឲ្យគាត់មើលឃើញថាវាមានរឿងច្រើនជាងនឹងទៀតដែលយើងត្រូវធ្វើអញ្ចឹងវាគឺជា challenge ខ្លាំងមែនតើអញ្ចឹងនៅក្នុងសាច់រឿងរយៈពេល4ឆ្នាំចុងក្រោយ AMS កាលឡើងកំឡុងពេល COVID អញ្ចឹងរឿងpain point កំឡុងពេល COVID ហ្នឹងភាសាហើយចាដែលមានខ្ញុំនៅទីនេះវារឿងល្អផងវាអត់ល្អផងអញ្ចឹងពីមុនពេលដែលខ្ញុំមកខាន់ AMS ក៏ខ្ញុំមានក្រុមហ៊ុនមួយដែរតាក់ទងទៅនឹង event management ណាអញ្ចឹងបើសិនបើរឿង COVID វាមានរឿងមកតង់ដែលយើងត្រូវតែបិទក្រុមហ៊ុនហើយយើងមកកាន់កិច្ចការងារនៅខាងទូទួលហ្នឹងអញ្ចឹងប្រហែលជាអាចនឹងមានរឿងច្រើនហើយខ្ញុំជឿថា relate ទៅសាច់រឿងរបស់អ្នកទាំងអស់គ្នាដែរទាំងការគ្រប់គ្រង team ទាំងការរកទីផ្សារទាំងការធ្វើការងារសហការហើយខ្ញុំគិតថាវាអាច relate គ្នាយើងអាចនឹង share គ្នាបានទៅពេលតិចទៀតអស់នេះសិតតែពិបាកពេលខ្លះយើងធ្វើការមេអត់យល់ពីយើងកូនចៅអត់យល់ពីយើងអញ្ចឹងអ្នកដែលកាន់កិច្ចការងារជាកណ្ដាលដែលខ្ញុំហៅថា middle management អ្នកអស់ដូច sandwich ចឹងពីខាងក្រោមក៏ចង់បានផ្សេងពីខាងលើក៏ចង់បានផ្សេងហើយបច្ចុប្បន្នហ្នឹងយើងកំពុងតែធ្វើអីអញ្ចឹងខ្ញុំគាត់ថានេះប្រហែលជារឿងដែលគាត់តែជា highlight ជាមួយយើងមកដឹងទាំងអស់គ្នាតើអ្នកអស់នេះជា sandwich ដូចខ្ញុំអត់ហើយធ្វើម៉េចឲ្យ sandwich ហ្នឹងវាឆ្ងាញ់ទាំងលើទាំងក្រោមទាំងកណ្ដាលអញ្ចឹងចាំយើងជួបគ្នានៅពេលបន្តិចទៀតហត់ទៅស៊ីជម្រៅអរគុណច្រើនបងភីងគីបាទសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះហ៊ុនច័ន្ទសានគេតែងតែហៅខ្ញុំថាបងសានខ្ញុំគឺជាស្ថាបត្យករជាស្ថាបនិករបស់ក្រុមហ៊ុន RAINTREE ស្ថាបត្យកម្មឆ្នាំនេះគឺជាឆ្នាំទី13ហើយដែលខ្ញុំបានបង្កើតក្រុមហ៊ុននេះឡើងមកបាទហើយក៏ជាលើកទី1ដែរដែលខ្ញុំបានជើញឡើងមកលើវេទិកាអរគុណទៅ The Platform ដែលបានឲ្យឱកាសមកខ្ញុំមកបកស្រាយអំពី The Other Side of Architecture បាទជានិច្ចកាលខ្ញុំតែងតែបានអញ្ជើញទៅបកស្រាយអំពីគំនិតនៃភាពច្នៃប្រឌិតនៃស្ថាបត្យកម្មបាទតែនេះជាលើកទី1ដែលត្រូវមកនិយាយអំពីការងារផ្សេងទៀតដែលក្នុងនាមយើងជាស្ថាបត្យករជួបប្រទះជារៀងរាល់ថ្ងៃបាទជាការពិតណាស់ជាក្នុងនាមខ្ញុំជាស្ថាបត្យករមួយរូបការងារប្រចាំថ្ងៃគឺមិនមែនគ្រាន់ជាស្ថាបត្យករទេបាទជាគូបង្រៀនជាបងប្រុសបាទជាអ្នកជំនួញជាអ្នកដោះស្រាយបញ្ហាគ្រប់មុខក្នុងមួយថ្ងៃបាទអញ្ចឹងក្នុងមួយថ្ងៃហ្នឹងគឺយើងធ្វើការងារច្រើនមុខយើងមិនមែនគោះតែប្លង់តែមួយមុខទេបាទនៅឆ្នាំនេះគឺជាបើយើងនិយាយទៅនៅប្រទេសកម្ពុជាយើងអាចនិយាយថាខ្ញុំជាស្ថាបត្យករមួយរូបរៀងចំណាស់ដែរណាបាទឃើញនិយាយថាខ្ញុំបែបប្រើ skin care ប្រើអីមើលតែក្មេងអញ្ចឹងណាបាទប៉ុន្តែកម្មពិតទៅខ្ញុំអាយុច្រើនហើយខ្ញុំបានជួបប្រទះទៅនឹងភាព
ច្របូកច្បល់នៃវិបត្តិសេដ្ឋកិច្ចពិភពលោកច្រើនដងហើយក៏ប៉ុន្តែតាំងពីខ្ញុំនៅរៀនhigh school ម្លេះយើងបានជួបប្រទេសហើយថានៅឆ្នាំ1997មានកើតឡើងខ្លះឆ្នាំ2008មានកើតឡើងខ្លះរហូតមកដល់ COVID ហើយនឹងមកដល់វិបត្តិក្តៅគគុកនាពេលបច្ចុប្បន្ននេះបាទជាការពិតណាស់ក្នុងគ្នាខ្ញុំជាអ្នកដឹកនាំក្រុមហ៊ុនម្នាក់យើងត្រូវតែព្យាយាមរកមធ្យោបាយផ្សេងក្នុងការដឹកនាំចក្ខុវិស័យរបស់យើងដែលយើងមានដឹកនាំ vision mission របស់យើងដែលយើងតែងពេលដែលយើងចាប់ដើមក្រុមហ៊ុនមួយឡើងមកគឺយើងតែងតែមានអ្វីទៅដែលជាតម្លៃគោលនៃក្រុមហ៊ុនរបស់យើងនៃអាជីវកម្មរបស់យើងនៃខ្លួនយើងជាសប្បុរសផ្ទាល់បាទទាំងអស់គ្នាការនៅរៀនពួកយើងជា designer ក្តីជាសប្បុរសក្តីជា media ក្តីប្រហែលជាពួកយើងមានអ្វីមួយជា common ជាមួយគ្នាប្រហែលជាពួកយើងស្ថិតនៅក្នុងវិស័យមួយអាចនិយាយថាសិល្បៈហ្នឹងហើយអញ្ចឹងពួកយើងអាចនិយាយថាម្នាក់សិតអាចនិយាយថាជាសិល្បករដូច្នេះហើយយើងបានទៅរៀនជាជំនាញស្ថាបត្យកម្មយើងមានជំនាញជា media ជំនាញជាគ្រូបង្រៀនជាដើមបាទអញ្ចឹងជាសិល្បករយើងតែងតែមានគោលដៅអ្វីមួយជារបស់ខ្លួនយើងពេលដែលយើងធំដឹងក្តីមកបាទគោលម្ដងយើងចង់រៀនជំនាញហ្នឹងយើងចង់ធ្វើអីរហូតដល់យើងខ្លាយទៅជាម្ចាស់ក្រុមហ៊ុនមួយដឹកនាំក្រុមហ៊ុនមួយគឺយើងអត់មានសាលាណាបង្រៀនយើងអំពីthe other side of architecture ណាអត់មានអ្នកណាបង្រៀនយើងអំពីពាណិជ្ជកម្មការរកស៊ីការគ្រប់គ្រងមនុស្សនៅក្នុងក្រុមហ៊ុនមួយហ្នឹងត្រូវការមាន department នៃគេខ្លះនៅក្នុងក្រុមហ៊ុនយើងហ្នឹងបាទអញ្ចឹងនៅក្នុង perspective របស់ខ្ញុំនៅក្នុង angle របស់ខ្ញុំគឺពេលខ្ញុំបើកក្រុមហ៊ុនហ្នឹងឡើងមកគឺជាក្រុមហ៊ុនមួយអាចនិយាយថាorganically form អញ្ចឹងមុននឹងមានវិបត្តិដែលយើងកំពុងមានវិបត្តិឥឡូវហ្នឹងណាពេលដែលយើងបង្កើតក្រុមហ៊ុនហ្នឹងយើងជួបវិបត្តិហ្នឹងបាត់ហើយខ្ញុំមិនដឹងថាអ្នកទាំងអស់គ្នាមិនដឹងថាអ្នកទាំងអស់គ្នាជាម្ចាស់ក្រុមហ៊ុនដូចខ្ញុំដែរអត់ពេលដែលយើងបើកក្រុមហ៊ុនមួយហ្នឹងយើងជួបវិបត្តិសេដ្ឋកិច្ចដែរបាត់ទៅហើយពីព្រោះអីពេលដែលយើងចាប់ឡើងដំបូងហ្នឹងយើងត្រូវការបង្កើតផលិតផលមួយដើម្បីយើងយកទៅជាសេវាកម្មមួយយកទៅផ្ដល់អ្នកដទៃដើម្បីយើងយកចំណូលមកយកមកផ្គត់ផ្គង់ក្រុមហ៊ុនយើងហើយយកចំណូលហ្នឹងយកមកពង្រឹងក្រុមការងារយើងបង្កើនចំណេះវិជ្ជាបង្កើនបទពិសោធន៍ផ្សេងទៀតដើម្បីយើងដឹកនាំខ្លួនយើងហើយនឹងក្រុមហ៊ុនយើងហ្នឹងធីមយើងហ្នឹងឲ្យដើរទៅមុខបាទអញ្ចឹងមកដល់ពេលនេះគឺវិបត្តិសេដ្ឋកិច្ចមួយនេះគឺជាសម្រាប់ខ្ញុំគឺជារឿងដែលពិបាកមែនទែនសម្រាប់ក្រុមហ៊ុនខ្ញុំដោយសារកម្មពិតទៅខ្ញុំពេលខ្ញុំបើកក្រុមហ៊ុនហ្នឹងមកគឺជួបវិបត្តិ3ដងហើយបាទពេលដែលយើងចាប់ផ្ដើមម្ដងពេល COVID ម្ដងហើយនឹងពេលបច្ចុប្បន្ននេះម្ដងបាទប៉ុន្តែកុំឲ្យនិយាយច្រើនពេកខ្ញុំជឿថាវេទិកានេះគឺជាវេទិកាមួយដែលយើងព្យាយាមឲ្យជាវេទិកាមួយសំណេះសំណាលហើយយើងនឹងបន្តយើងចង់ឲ្យអ្នកទាំងអស់គ្នានៅទីនេះចូលរួមនៅលើវេទិកានេះជាមួយខ្ញុំដែរអញ្ចឹងបើសិនជាយើងមានសំណួរអ្វីផ្សេងទៀតតាក់ទងទៅនឹងផលវិបាកណាខ្ញុំដឹងថា Bill ចង់ដឹងប្រហែលជារឿងមួយដែលពេលដឹងទៅអាចកាត់បន្ថយខ្លួនយើងដែរណាបាទហើយខ្ញុំគិតថាការចែកម្លែកនេះគឺជាការចែកម្លែកមួយដែលមានន័យព្រោះពេលដែលយើងបានឮថាយើងខ្ញុំជួបបញ្ហាគេខ្លះអាចជួយកាត់បន្ថយយើងដឹងដែរថាមិនមែនមានតែយើងទេអ្នកដទៃក៏ជួបបញ្ហាហ្នឹងដែរអញ្ចឹងយើងអាចដឹងថាយើងកំពុងតែរកដំណោះស្រាយយើងរកវិធីសាស្ត្រហើយនឹងវិធានការផ្សេងទៀតដូចតែគ្នាមិនមែនតែយើងណាហ្នឹងហើយបាទចាអញ្ចឹងយើងមានពេល1ម៉ោងទៀតដើម្បីវិភាសាគ្នាអញ្ចឹងចង់អញ្ជើញអ្នកចូលរួមទាំងអស់គ្នាឲ្យចោទជាសំណួរទៅខាងវាគ្មិនរបស់យើងអាចចោទជាសំណួរ directly ទៅវាគ្មិនណាមួយក៏បានឬក៏ចង់សួរគាត់ទាំងពីរអ្នកក៏បានចាសួស្តីបងខ្ញុំឈ្មោះ Julian ខ្ញុំមកពី NUS Singapore ខ្ញុំមានសំណួរទៅបងសាន
ក្នុងរយៈពេល13ឆ្នាំដែលបង start architect firm តើបញ្ហាលំបាកអីខ្លះដែលបងជួបក្នុងការ deal project ជាមួយនឹងក្រុមហ៊ុនដែលគូប្រជុំជែងដែលជាសិង្ហបុរីហើយនិង Thailand ហើយមួយវិញទៀតអំឡុងពេលបច្ចុប្បន្នសេដ្ឋកិច្ចវាហាក់ដូចមានបញ្ហាបន្តិចបន្តួចតើក្រុមហ៊ុន architect មានផលប៉ះពាល់អីខ្លះព្រោះដោយសារតែមួយរយៈនេះការសាងសង់មានមិនសូវជាមានសកម្មភាពហើយខ្ញុំសូមសំណួរមួយទៀតទៅបង Clara APSARA ជា traditional TV តើបងជួបផលលំបាកអីខ្លះពេលដែលផ្លាស់ប្ដូរមកជា digital media ហើយការ deal ជាមួយ client របស់បងរបៀបម៉េចមានផលលំបាកអីខ្លះអរគុណច្រើនបងអូខេអរគុណ Julian បាទសម្រាប់បងគឺបងអត់ដែលគិតថាស្ថាបត្យកម្មគឺជាជំនាញមួយដែលយើងត្រូវមានគូប្រកួតប្រជែងទេបាទបងតែងតែគិតថាស្ថាបត្យករគឺជាអ្នកជំនាញមួយដែលជាមនុស្សរបស់សង្គមហើយយើងគឺជាកាតព្វកិច្ចរបស់ស្ថាបត្យករនោះគឺយើងបម្រើផលប្រយោជន៍ដល់អ្នកដទៃបាទយើងប្រើវិជ្ជាជីវៈទាំងសិល្បៈទាំងវិទ្យាសាស្ត្រទាំងវិជ្ជាជីវៈជាអ្នកជំនួយហ្នឹងគឺបម្រើផលប្រយោជន៍ដល់អ្នកដទៃបាទអញ្ចឹងពេលដែលបងឃើញថាមានស្ថាបត្យករពូកែផ្សេងទៀតនោះបងសប្បាយចិត្តវិញទេដោយសារស្ថាបត្យករគឺជាស្ថាបត្យកម្មគឺជាជំនាញមួយទាមទារឲ្យយើងឃើញបាទពេលដែលយើងឃើញពេលដែលយើងទៅដល់ផ្ទាល់យើងបានប៉ះវាប្រើប្រាស់វាគឺវាជួយឲ្យយើងនឹងបង្កើនគំនិតថ្មីឲ្យយើងបាទហើយគំនិតគឺស្ថាបត្យកម្មគឺអត់មានខុសអត់មានត្រូវទេបាទអញ្ចឹងអ្វីដែលយើងគិតថាល្អมันប្រកាសថាមានតែគំនិតយើងឯល្អអញ្ចឹងបងក៏លេចមើលទៅការមានវត្តមានរបស់ស្ថាបត្យករមកពីប្រទេសផ្សេងនោះគឺជាចំណុចល្អវិញបាទគឺការឃើញស្នាដៃរបស់ពួកគាត់នៅប្រទេសយើងនឹងហើយគឺគាត់ផ្ទុយទៅវិញគឺគាត់ជួយឲ្យប្រជាជនខ្មែរយើងយល់កាន់តែច្បាស់អំពីគុណតម្លៃនៃស្ថាបត្យកម្មវិញបាទអញ្ចឹងហ្នឹងគឺជាកត្តារបស់គេណាតែពេលជាកត្តារបស់យើងវិញយើងត្រូវមានគុណតម្លៃគោលរបស់យើង core value របស់យើងត្រូវមាន design philosophy របស់យើងចក្ខុវិស័យយើងជឿជាក់ទៅលើខ្លួនយើងជឿជាក់ទៅលើក្រុមការងាររបស់យើងអញ្ចឹងយើងបង្កើនអ្វីទៅដែលជាសមត្ថភាពរបស់យើងគឺយើងមិនចាំបាច់ទៅប្រកួតប្រជែងជាមួយពីណាគេគឺគេនឹងទទួលស្គាល់យើងដល់ខ្លួនឯងអញ្ចឹងណាបាទអញ្ចឹងអានឹងចម្លើយបងទៅនឹងសំណួរទី1ចំពោះសំណួរទី2វិញនោះគឺបាទនៅពេលមុននឹងខ្ញុំជួបប្រទះផ្ទាល់ទៅនឹងវិបត្តិសេដ្ឋកិច្ចនៅ COVID តំណកើតឡើងដំបូងហ្នឹងខ្ញុំបានជួបបទពិសោធន៍ប្រហែលពីមុនមកហើយទោះជាមិនមែនបទពិសោធន៍របស់ខ្ញុំក៏ដោយប៉ុន្តែវាជួយឲ្យខ្ញុំយល់ថាពេលដែលវាមានវិបត្តិអញ្ចឹងមានន័យថាយើងគួរតែធ្វើម៉េចយើងគួរតែត្រៀមខ្លួនយើងវាម៉េចឧទាហរណ៍ថានៅឆ្នាំ1997 98ហ្នឹងគឺយើងមានវិបត្តិមួយហ្នឹងខ្ញុំរៀននៅស្រុកក្រៅទេប៉ុន្តែវិបត្តិហ្នឹងធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចរបស់ក្រុមគ្រួសាររបស់យើងណាហិរញ្ញវត្ថុរបស់គ្រួសាររបស់យើងទៅដល់ម៉ាក់ប៉ាយើងទៅអញ្ចឹងគាត់អត់មានថវិកាដូចមុនដើម្បីបញ្ជូនឲ្យយើងទៅរៀនអញ្ចឹងណាបាទអញ្ចឹងយើងពេលដែលវាជួបប្រទះមួយយើងផ្ទាល់យើងចាប់ដើមគិតទៅដល់អ្វីទៅដែលកើតឡើងពីមុនមកចំពោះគ្រួសារយើងអញ្ចឹងណាបាទដល់2008ដូចគ្នាដែរបាទអ្វីដែលកើតឡើងឆ្នាំ2008ហ្នឹងជួយឲ្យពង្រឹងឲ្យយើងដឹងថាសេដ្ឋកិច្ចគឺវាវិលជុំអញ្ចឹងវាមានឡើងវាមានចុះអញ្ចឹងណាអូនបាទកុំឲ្យយើងហ្នឹងអាចនិយាយថាមានន័យថាម៉េចបោះបង់ចោលឬមួយក៏គិតថាចប់ត្រឹមហ្នឹងឯងវាមិនមែនអញ្ចឹងទេគឺវាមាន cycle របស់វាបាទអញ្ចឹងទៅដល់ពេលដែលខ្ញុំបើកក្រុមហ៊ុនខ្ញុំដំបូងហ្នឹងដូចគ្នាគឺតម្រាំទៅយើង break even ត្រូវការ3ឆ្នាំដោយសារអីយើងព្យាយាមតាក់ទងសំណួរណែឯងតាក់ទងមួយទៅ dark side របស់គាត់សួរមិនដែរគឺ3ឆ្នាំតម្រាំមកយើង build ឈ្មោះយើងបានហើយតម្រាំទៅយើង build team យើងបានបាទពីព្រោះការងារស្ថាបត្យកម្មគឺមិនមែនការងារមួយដែលយើងធ្វើតែឯងគឺយើងត្រូវការ team បាទ team ច្រើនអ្នកអាហ្នឹងជា team របស់យើងឯង
តម្រាំតែ team នៅក្រុមហ៊ុនផ្សេងទៀតដែលជាដៃគូសហការមួយយើងហ្នឹងក៏គាត់មាន team របស់គាត់ផ្សេងទៀតដែរអញ្ចឹងដើម្បីឲ្យគម្រោងមួយកើតឡើងត្រូវការមកតបណាមិនមកតបពី2តប3តបដើម្បីបង្កើតគម្រោងអីមួយបានណាបាទអញ្ចឹងយើងដឹងហើយថាវិស័យសព្វកម្មវិស័យសំណង់វិស័យអចលនទ្រព្យនៅស្រុកខ្មែរយើងកំពុងតែចាប់ផ្ដើមណាអញ្ចឹងពេលបងចាប់ផ្ដើម2011ហ្នឹងអាចនិយាយថាវាតែចាប់ផ្ដើមដូចគ្នាអញ្ចឹងទៅអាចនិយាយថាជំនាញហ្នឹងអាចថាមិនតាន់គ្រប់អាយុអញ្ចឹងការយល់ដឹងពីសាធារណៈពីអតិថិជនរបស់យើងគឺទាបបាទអញ្ចឹងថាទាមទារយើងចំណាយពេលវេលាច្រើនហើយមិនស្រួលទេដោយសារយើងមានសម្ពាធក្នុងការចិញ្ចឹមខ្លួនយើងចិញ្ចឹមកាពះចិញ្ចឹមគ្រួសារយើងត្រូវបង់ប្រាក់ខែយើងត្រូវបង់ថ្លៃទីតាំងរហូតប៉ុន្តែពេលដែលយើងបើកក្រុមហ៊ុនមួយហ្នឹងគឺយើងមាន business plan ខ្លះហើយថាយើងត្រូវយើងអត់អាច expect ថាយើងនឹងចំណេញលុយបើក្រុមហ៊ុនភ្លាមចំណេញលុយភ្លាមទេយើង expect ថាយើងត្រូវតែមាន injection យើងត្រូវតែមានអីចឹងណាបាទអញ្ចឹងរហូតមកដល់ COVID ចាប់ផ្ដើមដំបូងហ្នឹងពួកខ្ញុំមានជួបប្រទះបញ្ហា3ខែបាទ3ខែដែលយើងជួបប្រទះបញ្ហាហើយ2000ក្រុមហ៊ុនខ្ញុំបើយើងនិយាយពីprofitability វិញគឺ2017 18 19គឺ profitability គឺ high មែនតើប៉ុន្តែ suddenly 2021 drop ហ្មងដោយសារអីដោយសារ COVID ដល់ចឹងទៅអ្វីដែលយើងអបអរសាទរឆ្នាំមុនមកនោះដែលយើងមានថវិកាគ្រប់គ្រាន់ក្នុងការចំណាយទៅលើក្រុមហ៊ុនរបស់យើងចំណាយទៅលើក្រុមការងាររបស់យើងHR develop ធនធានមនុស្សអីហ្នឹងណា suddenly វាប៉ះពាល់ដោយសារអីដោយសារវិស័យអចលនទ្រព្យអត់មានថេរភាពបាទម្នាក់ខ្លាចអ្នកវិនិយោគគាត់ខ្លាចអីចឹងទៅហើយពួកយើងធីមខ្ញុំ30ជាងអ្នក40អ្នកគឺធំដែរបាទយើងចំណាយធំយើងមិនអាចពឹងទៅលើគូហាងកាហ្វេគូប្លង់ហាងកាហ្វេមួយក៏គូប្លង់ផ្ទះឬមួយអីយើងគូសតែប្លង់កម្រងធំដើម្បីយើងយក fee យើងមកយកមកចាយបន្តទៀតអញ្ចឹងនឹងយើងជួបបញ្ហាប៉ុន្តែសំណាងដែរយើងជួបបញ្ហាតែ3ខែប៉ុន្តែយើងចំណាយច្រើនក្នុងមួយខែសម្រាប់ក្រុមហ៊ុន30-40នាក់ចំណាយច្រើនមែនតើចំណាយរបស់យើងគឺនៅលើធនធានមនុស្សហើយនឹងទីតាំងហើយនឹងទឹកភ្លើងអញ្ចឹងយើងអត់មាន stock អត់មានផលិតផលដែលយើងលក់ទេគឺយើងលក់កម្មសិទ្ធិបញ្ញាយើងលក់គូក្បាលរបស់យើងលក់បេះដូងលក់ពេលវេលាហើយនឹងកម្លាំងញើសឈាមរបស់ក្រុមការងារយើងបាទអញ្ចឹងយើងចំណាយរបស់យើងគឺនៅលើធនធានមនុស្សច្រើនបំផុតបាទអញ្ចឹងប៉ុន្តែសំណាងដែរដោយសារវិបត្តិហ្នឹងគឺវាអត់យូរយើងអាចទប់ទល់បានបាទដល់ពេលថ្មីនេះខ្ញុំជឿថាវិស័យខ្លះជំនាញខ្លះជួបប្រទះតាំងពីមួយឆ្នាំមុនណាបែបតាំងពី2022បាទដើមឆ្នាំ2022ពពួកខ្ញុំវិញជួបវិបត្តិគឺចាប់ពីពាក់កណ្ដាលឆ្នាំ2023បាទជួបវិបត្តិហ្មងណាបាទអញ្ចឹងអ្វីដែលពួកខ្ញុំជួបវិបត្តិហ្នឹងគឺវាខ្លាំងជាងការចាប់ផ្ដើមនៃ COVID ដំបូងទៅទៀតបាទគឺគម្រោងត្រូវបានបញ្ឈប់គម្រោងត្រូវបាន delay postpone បាទហើយសេវាកម្មដែលយើង expect ថានឹងចូលមកវាត្រូវបានកាត់បន្ថយអញ្ចឹងណាបាទអញ្ចឹងយើងក៏តែក្នុងនាមយើងជាថ្នាក់ដឹកនាំយើងតែងតែមានព្យាយាមបង្កើតតុល្យភាពរវាងក្រុមការងារយើងហើយនឹង business ប្រាក់កម្រៃដែលយើងបានទទួលយកមកណាបាទពេលខ្លះទៅយើងអត់អាចដូចថាយើងអាច positive រហូតណា
យើងគិតថាមិនអីទេយើងមិនអីទេក្នុងយើងជាអ្នកដឹកនាំយើងតែងតែគិតថាមិនអីទេយើងសុខចិត្តកាត់ដៃកាត់ជើងធ្វើម៉េចឲ្យមានបេះដូងសល់ខួរក្បាលហើយអាចដកដង្ហើមបានគឺយើងអាចនៅមានអាចធ្វើអ្វីបានទៀតថ្ងៃក្រោយអញ្ចឹងណាបាទអញ្ចឹងយើងព្យាយាមបញ្យល់ក្រុមការងារយើងថាមូលហេតុអីវាមានរឿងអញ្ចឹងកើតឡើងអញ្ចឹងយើងត្រូវការកាត់បន្ថយចំណាយយើងកាត់បន្ថយតិចម្ដងកាត់បន្ថយចំណាយហ្នឹងមិនមែនកាត់ប្រាក់ខែកាត់ម៉ោងធ្វើការផងកាត់ប្រាក់ខែផងដើម្បីឲ្យវាមានតុល្យភាពក្នុងការដឹកនាំក្រុមហ៊ុនហ្នឹងណាបាទបាទអញ្ចឹងយើងព្យាយាមកាត់បន្ថយចំណាយយើងព្យាយាមរកផ្លូវដើរផ្សេងទៀតតម្រាំមកដល់ពេលនេះយើងត្រូវបានត្រូវសម្រាប់ចិត្តថាត្រូវ inject investment ចូលទៅទៀតបាទពីព្រោះអីយើងមិនអាចលះបង់វាចោលទេយើងគិតថាបើសិនជាយើងនៅតែតស៊ូជាមួយវាទៀតដោយសារអាហ្នឹងវាតាក់ទងជាមួយ core value ណាវាតាក់ទងអ្វីទៅដែលជា internal របស់យើងជាបេះដូងជា passion ជាអីរបស់យើងអញ្ចឹងយើងនឹងព្យាយាមតទៅមុខទៀតដោយមិនលះបង់ហើយខ្ញុំសង្កេតឃើញថាដើមឆ្នាំនេះចាប់ផ្ដើមកម្រើកមកវិញខ្លះប៉ុន្តែប្រហែលមកពីដូចខ្ញុំនិយាយមុនដែរប្រហែលមកពីចក្ខុវិស័យរបស់យើងប្រហែលមកពី vision mission របស់យើងធ្វើឲ្យយើងកម្រងវាខ្សត់មែនប៉ុន្តែពេលដែលមានគឺគេមកយើងមុនគេអញ្ចឹងណាបាទធ្វើម៉េចឲ្យខ្លួនយើងខ្លាយជាជំរើសមុនគេពេលដែលមានការកម្រើកឡើងមកវិញបាទខ្ញុំឆ្លើយអស់ហើយតែប៉ុណ្្នឹងចាំមើលឆ្លើយសំណួរផ្សេងទៅក្រោយទៀតណាចាខ្ញុំគ្រប់ត្រប់បងសានអ្វីដែលបងលើកឡើងហើយខ្ញុំឆ្លងចូលសំណួរខ្ញុំដូចគ្នាដែរអញ្ចឹងតកតទៅនឹងការផ្លាស់ប្ដូរមិនថាយើងជួបវិបត្តិឬក៏ផ្លាស់ប្ដូរអីមួយខ្ញុំយល់ថាចាប់ផ្ដើមដំបូងបំផុតគឺយើងគឺជាគឺយើងនឹងឯងគឺខ្លួនយើងមុនផ្លូវចិត្តរបស់យើងមុនគេបំផុតអញ្ចឹងបើសិនតែយើងជួបវិបត្តិមិនថាយើងនៅក្នុងទូនាទីមួយណាយើងជាបុគ្គលិកក៏ដោយយើងជា manager ក៏ដោយយើងជាថ្នាក់ដឹកនាំក៏ដោយផ្លូវចិត្តរបស់យើងតតែយើងមាំអញ្ចឹងបើខ្ញុំឃើញ content ច្រើនឥឡូវគាត់ធ្វើតាក់ទងនឹងអភិវឌ្ឍផ្លូវចិត្តរបស់យើងហ្នឹងអញ្ចឹងអាស្មារតីតមាំហើយបើសិនបើយើងទុនតូទៅតាមស្ថានភាពយើងនៅតែបន្ទោសអញ្ចឹងបានន័យថាប្រហែលជាយើងអត់ទាន់មាន DNA ជាអ្នកដឹកនាំអញ្ចឹងទោះបីយើងត្រឹមតែមានកូនធីមមួយក៏ដោយក៏យើងជាអ្នកដឹកនាំដែរហើយយើងធ្វើកិច្ចការងារមួយអ្នកផ្សេងក៏ជាអ្នកដឹកនាំដែរអញ្ចឹងអាភាសាអ្នកដឹកនាំនៅក្នុងចិត្តរបស់ខ្ញុំមិនមែនតតែមានតួនាទីទេបើសិនបើយើងជាបុគ្គលិកខ្ញុំឧទាហរណ៍បើសិនបើយើងជាបុគ្គលិកយើងគ្រាន់តែធ្វើ presentation យើង convince មេរបស់យើងឲ្យយក project របស់យើងអាហ្នឹងគឺយើងដឹកនាំគាត់ហើយអាហ្នឹងការគិតរបស់ខ្ញុំចឹងបានថាយើងមានភាពជាអ្នកដឹកនាំដែលយើងអាចទៅចែកតមេយើងឬក៏ investor ព្រមដាក់លុយធ្វើការងារមួយយើងអញ្ចឹងនៅពេលដែលខ្ញុំឆ្លងកាត់រឿងដែលពិបាកខ្ញុំត្រូវបិទក្រុមហ៊ុនមួយកំឡុងពេល COVID ហ្នឹងអញ្ចឹងបុគ្គលិករបស់ខ្ញុំយើងព្យាយាមដែរព្រោះថាវា COVID ចាយើងធ្វើ event អញ្ចឹង6ខែយើងអត់មាន project សោះ zero income អញ្ចឹងយើងត្រូវគិតឲ្យហើយ3ខែបន្ទាប់យើងត្រូវតែសារភាពសុំទោសទៅក្រុមការងារយើងអាចបន្តក្រុមហ៊ុនបានទេអញ្ចឹងខ្ញុំបើកប្រាក់ខែជូនគាត់3ខែហើយយើងឈប់ធ្វើការហ្មងយើងបិទក្រុមហ៊ុនហ្មង frozen ពេលហ្នឹងហ្មងហើយ at the same time ពេលហ្នឹងយើងត្រូវទៅរកឱកាសផ្សេងហើយខ្ញុំអត់ដែរនិយាយខាងក្រៅថ្ងៃនេះនិយាយពេលដែល COVID ខ្ញុំធ្លាប់ turn ខ្លួនឯងបបួលធីមការងារតារ៉ែហ្នឹងទៅលក់នំបញ្ចុកយើងលក់នំបញ្ចុក online ចាអញ្ចឹងគាត់ថាយកលក់មួយចានទេយើងលក់2-3គីឡូអូខេបើម៉ែចង់ញ៉ាំកំងមុន2-3គីឡូយើង secure យើងតបបានលុយមកមុនបើយើងធ្វើអញ្ចឹងខ្ញុំលក់នំបញ្ចុកកំឡុងពេល COVID ពេលហ្នឹង food វានៅដើរអញ្ចឹងកំឡុងពេលហ្នឹងហើយងាកមកអាហ្នឹងវិស័យរឿងច្រើនណាតសុំថែមមួយថ្ងៃទៀតចាអូខេអញ្ចឹងបើសិនបើយើងធ្វើពី traditional TV ទៅខាង media វិញតើអរគ្នាជឿថាប្រហែលជាគ្រប់គ្នាសិតតែមានទូទស្សន៍នៅផ្ទះតែខ្ញុំអត់ដឹងថាគ្រប់គ្នានៅបើកទូទស្សន៍អត់ទេចាហើយនៅពេលដែលយើងនិយាយពីរឿងទូទស្សន៍ខ្ញុំតែងតែលើពាក្យថាធម្មតាហ្នឹងណាអត់មានអ្នកគេមើលទូទស្សន៍ទៀតហ្នឹងមែនអត់មានអ្នកគេនៅមើលទូទស្សន៍ទៀតហើយយើងទៅធ្វើកម្មវិធីទូទស្សន៍ហ្មងអញ្ចឹងសម្រាប់ mindset ពួកយើងជា creator យើងគឺជាអ្នកផលិតខ្ញុំថាប៉ះសិនបើគេអត់មើលទូទស្សន៍អញ្ចឹងពួកខាង business ខាងទូទស្សន៍ដូច Samsung ដូច LG ដែរមិនបិទក្រុមហ៊ុនគាត់អស់ហើយគាត់ឈប់ផលិតទូទស្សន៍អញ្ចឹងអ្វីដែលខ្ញុំឆ្លើយតបទៅវិញមិនមែនគេអត់មើលទូទស្សន៍ទេគេអត់មាន content អីឲ្យគាត់មើលអញ្ចឹងពួកយើងជាអ្នកផលិត content យើងជាអ្នកដៅថាកម្មវិធីប្រភេទណាគេត្រូវការមើលក្នុងទូទស្សន៍កម្មវិធីប្រភេទណាគេមើលនៅក្នុង device ផ្សេង iPad ទូរស័ព្ទឬក៏អីហ្នឹងអញ្ចឹងពួកយើងនៅតែផលិតហើយនេះគឺជាអ្វីដែលយើងត្រូវផ្លាស់ប្ដូរសម្រាប់ក្រុមការងារទាំងអស់
យើងត្រូវមានពាក្យមួយហ្នឹងនៅក្នុង part មួយនៅក្នុង HR ដូចគ្នាដែរវាត្រូវមាន up skill ហើយនិង transferable skill គ្រប់គ្នាទាំងអស់បើសិនបើយើងចាំថាអត់ទេខ្ញុំដូចឥឡូវខ្ញុំឥឡូវគេឃើញគេ throw នៅក្នុង social media ច្រើន design មិន require នេះ require នោះបើសិនបើយើងអត់ព្រម up skill បើសិនបើយើងអត់មាន transferable skill យើងអាចផ្លាស់ប្ដូរ skill របស់យើងបានណាធ្វើម៉េចយើងអាចរស់នៅក្នុងសង្គមរបស់យើងបានអញ្ចឹងបើសិនបើយើងមិនព្រមបន្ថែមជំនាញឲ្យខ្លួនឯងមិនព្រមរៀនសាកធ្វើអីដែលថ្មីអ្នកឯងនឹងត្រូវបានគេ replace ហើយអ្នកឯងនឹងត្រូវបានគេជំនួសចាពេលដែលគេធ្វើការមួយយើងគេ reject ច្រើនអូខ្ញុំមិនអាចធ្វើអាហ្នឹងខ្ញុំមិនអាចធ្វើអាហ្នឹងខ្ញុំធ្លាប់ post ក្នុង status មួយថាបើសិនបើឥឡូវយើងប្រកាន់ការងារប្រហែលឆ្នាំទៀតការងារប្រកាន់យើងវិញហើយអញ្ចឹងអាហ្នឹងតោះតែយើង up skill ខ្លួនឯងដើរឲ្យទាន់សម័យកាលឥឡូវគេដល់ AI ដូចថាពួកខ្ញុំខាង digital ចោះយើងថាអ្នកខ្លះក៏គាត់នៅខ្លាច AI 1 2 3អញ្ចឹងណាឬក៏អត់ទាន់ស្វែងយល់ពីវាព្រោះយើងដឹងថាយើងមិនអាចទប់ទឹកនឹងបានទេយើងមិនអាចទប់ AI ទេអញ្ចឹងកុំទៅព្យាយាមទប់វាអីគួរតែព្យាយាមស្វែងយល់ពីវាថា AI នឹងវាមិនទៅចុះបើទឹកមកហើយតោះតែយើងចេះបដែតខ្លួនមួយវាយើងអាចទៅទប់វាបានពេលហ្នឹងឯងបើសិនបើក្មេងៗឥឡូវវាអាចនឹងគេហៅអី Gen Z ខ្ញុំអត់ស្គាល់ទេខ្ញុំឮគេនិយាយខ្ញុំនិយាយតាមគេអញ្ចឹងគាត់ថាឥឡូវគេការងារគាត់សួរគាត់ថាគាត់អត់ check Google ទេសួរ AIសម័យពួកយើងឆ្ងល់យើងអូខេសួរ Google ប៉ុន្តែអ្វីដែលយើង predict ថ្ងៃក្រោយទៀតមានការអីឆ្ងល់គេសួរ AI សិនហើយអញ្ចឹងយើងតន់នៅយើងទៅដល់ហ្នឹងនៅអញ្ចឹងណាហើយថែមនឹងសំណួរបងអូនស្រីបន្តិចទៀតតើតង់ទីផ្សារពិបាកឥឡូវសួរថាណាគេបកកែលក់នៅក្នុងនេះអ្នកណាលក់ដាច់អាជីវកម្មរបស់យើងមិនថាលក់ product ឬក៏ service ទេធ្វើម៉េចឲ្យគេទិញហ្នឹងហើយអញ្ចឹងបើសិនបើឲ្យគេទិញតើយើងតើមានប្រយោជន៍សម្រាប់គេមិនចឹងហ្នឹងហើយអញ្ចឹងអាហ្នឹងវាត្រូវការយើងគិតយុទ្ធសាស្ត្រជាច្រើនឲ្យពួកយើងផលិត content យើងត្រូវឆ្លោះជាមួយនឹងក្រុមហ៊ុនដែលជាអ្នកមានសេវាកម្មគ្នាឯងហើយឆ្លោះមួយ content creator ទៀត influencer marketer ហើយគេមកហៅ media យើងទៅអីហើយក្រុមហ៊ុនដែលតាក់ទងទិញពួកយើងក៏ចឹងដែរគាត់គិតថា digital marketing គាត់អាចធ្វើដោយខ្លួនឯងបានណាអញ្ចឹងខ្ញុំគ្រប់គ្រងអ្វីដែលបងសាលើកឡើងគឺគុណតម្លៃអញ្ចឹងតោះតែយើងមានគុណតម្លៃសម្រាប់អាជីវកម្មរបស់យើងសម្រាប់ខ្លួនយើងមុនគេហ្មងមិនថាយើងនៅក្នុងទូនាទីណាតោះតែយើងមានគុណតម្លៃបានគេចង់បានយើងបានគេចង់ឲ្យការងារយើងបានគេអាចរុញយើងទៅបានអញ្ចឹងក្រុមហ៊ុនក៏ដូចគ្នាចាប់ផ្ដើមចេញពីយើងហ្នឹងបើគេចង់ដំឡើងតំណែងអញ្ចឹងតោះតែយើងមានគុណតម្លៃអីគឺជាគុណតម្លៃរបស់យើងសម្រាប់ខ្លួនឯងគុណតម្លៃខ្លួនឯងហើយនឹងផ្សារភ្ជាប់ជាមួយនឹងកន្លែងដែលយើងធ្វើការយើងមានគុណតម្លៃឬមួយក៏ vision ចក្ខុវិស័យរបស់យើងដូចគ្នាអត់អញ្ចឹងបើសិនបើយើងចង់ខ្លាយទៅជា content creator យើងអាចទៅលក់នំបញ្ចុកដូចខ្ញុំលើកមុនទេឬក៏នំបញ្ចុក online មិនហ្នឹងវាអាចបន្ស៊ីគ្នាខ្ញុំចង់បានន័យថាអញ្ចេះអញ្ចឹងស្វែងរក vision របស់ខ្លួនឯងហើយផ្សារភ្ជាប់ជាមួយនឹងកន្លែងដែលយើងធ្វើការអត់ចាហើយបើសិនបើខ្ញុំអាចចែករំលែកគុណតម្លៃរបស់ខ្ញុំគ្រប់កន្លែងដែលយើងទៅទី1គឺភាពស្មោះត្រង់គឺតែមានអាហ្នឹងហ្មងគឺត្រូវតែ honest be kind ហើយនឹងគិត positive អញ្ចឹងអ្នកដែលមកទៅចែកមកខ្ញុំ negative វាគាត់ចូលអត់ចិត្តទេព្រោះយើងមានរបងរបស់យើងឯងអញ្ចឹងរកគុណតម្លៃខ្លួនឯងហើយទៅធ្វើកន្លែងការងារឬមួយក៏មេរបស់យើងហ្នឹងហ្មងយើងទៅសារអ្វីទៅជាគុណតម្លៃរបស់គាត់អញ្ចឹងបានយើងគិតថានឹងបានអាចនៅជាមួយគ្នាបានបើសិនបើមនុស្សមានគុណតម្លៃខុសគ្នាបានដែរប៉ុន្តែក៏លោកអត់បានយូរអានឹងគ្រាន់តែគិតរបស់ខ្ញុំអាហ្នឹងអ្វីដែលអាចនឹងឆ្លើយតបទៅអ្នកទាំងគ្នាវិញអរគុណច្រើនចា៎មានគ្នាយើងមានសំណួរតិចទៀតទេជំរាបសួរអ្នកចូលរួមទាំងអស់គ្នាហើយក៏ជំរាបសួរដល់បងទាំងពីរដែរសំណួររបស់ខ្ញុំផ្ញើជូនទៅបងខាងបងស្រីជាពិសេសហ្មងដោយសារតែខ្ញុំខាងបងមុនគាត់បានសួរពីផលវិបាកនៅពេលដែលយើង transform ពី traditional ទៅ media ទៅ digital media ហើយអញ្ចឹងអ្វីដែលខ្ញុំឆ្ងល់ខ្ញុំចង់ដឹងថាតើនៅពេលដែលយើង transform ហើយយើងទទួលបានផលចំណេញអីខ្លះមានភាពងាយស្រួលអីខ្លះហើយមួយសំណួរជាប់ហ្នឹងខ្ញុំចង់សួរថាបើយើងប្រៀបធៀបជាមួយនឹងការដែលយើងធ្វើ traditional marketing តើការប្រកួតប្រជែងនៅក្នុងទីផ្សារហ្នឹងយ៉ាងម៉េចដែរបាទអរគុណច្រើនបងចាអរគុណច្រើនសម្រាប់សំណួរការ transform ទទួលបានគេខ្លះដល់បើសិនបើយើងជាមេក៏ដោយយើងជាមេ team ក៏ដោយខ្ញុំមានពាក្យមួយថាអានេះវាជាដូច New Year resolution ណាធម្មតាយើងថាតតែឃើញមិនយើងជឿមែនទេអញ្ចឹងតួនាទីជាមេយើងមានតួនាទីមួយទៀតថាធ្វើឲ្យគេជឿមុនពេលគេឃើញចឹងដូចយើងរក្សាពាក្យសម្ដីរបស់យើងអញ្ចឹងចាំបានថានៅពេលដែលយើងនិយាយឲ្យ team ក៏ត្រូវខំជាងមុនក៏ត្រូវរៀនច្រើនជាងមុនបានថាធ្វើឲ្យអ្វីដែលជាសុបិននោះឲ្យគាត់ឃើញវាច្បាស់ជាងមុនយើងមិនគ្រាន់តែនិយាយទេយើងធ្វើផងអញ្ចឹងនៅពេលដែលត្រូវការ transform យើងត្រូវការធ្វើបង្ហាញគាត់ផងត្រូវបញ្យល់ប្រាប់គាត់ផងហើយនឹងធ្វើម៉េចមានវិធីសាស្ត្របែបណាឲ្យគាត់ឃើញថាអ្វីដែលយើងនិយាយហ្នឹងវានឹងអាចខ្លាយទៅជាការពិតនឹងច្រើនបំផុតអញ្ចឹងបានគាត់ព្រម transfer ហើយសួរថាចុះបើ transfer ឲ្យបានអីទោះបីជាអត់បានជាលុយក៏បានជាអាភាពខ្លាំងរបស់ខ្លួនគាត់ដែរ
ក្នុងន័យហ្នឹងអញ្ចឹងជាក្រុមហ៊ុនយើងអាចសន្យាថាបងម្អែង transfer ពី writer traditional ទៅជា digital writer ទៅខ្ញុំថែមម្អែង$50យើងពិតជាអត់អាចនិយាយចុះបើសិនជាក្រុមហ៊ុនសុខភាពអត់ល្អយើងអាចថែមបានទេនៅពេលដែលគាត់បញ្យល់ប្រាប់គាត់អាចថ្លៃទៅជា digital writer បានឃើញមកឯងបងឥឡូវគេចេញ mode អីក៏ដោយវាមិនត្រឹមតែគាត់ digital writer ឥឡូវដល់ពេលបងឯងត្រូវប្រកួតនឹង AI ទៀតព្រោះបច្ចុប្បន្នយើងទៅសេដល់ AI ហ្នឹងខ្ញុំអាចនឹងអត់ត្រូវការមកឯងទៀតអញ្ចឹងគាត់ត្រូវថែមមកតង់ទៀតហើយអញ្ចឹងនៅពេលណាដែលទៅសេតាក់ទង emotion ឬក៏អីដែល AI អត់ទាន់ធ្វើបានគាត់ត្រូវថែម skill គាត់ទៀតអញ្ចឹងសួរថាសម្រាប់ខ្ញុំជាមេក្រុមឬក៏ជាអីយើងត្រូវមានបន្ថែមទូនាទីមួយទៀតធ្វើឲ្យគេជឿមុនពេលគេឃើញព្រោះថាមនុស្សជាច្រើនតគេឃើញមិនគេជឿអញ្ចឹងមេឬក៏មេដឹកនាំម្នាក់ត្រូវតែរក្សានឹងគុណតម្លៃមួយនឹងឲ្យបានហើយបើសិនបើថានិយាយរឿងទីផ្សារ traditional ឡើយវិញអញ្ចឹង media ក៏យើងជាផ្នែកមួយនៃ marketing ធំដែរយើងត្រូវស្គាល់អំពី marketing era របស់វាឯងដំណើរការនៃ marketing នីមួយៗអញ្ចឹង digital ចេញតាំងពី2014គឺផ្ទុះសរសៃហ្មង digital រហូតមកដល់ឆ្នាំនេះប្រហែលឆ្នាំមុនអញ្ចឹងគេហៅនេះបច្ចុប្បន្ននេះគេហៅ era marketing របស់យើងគេហៅ content era អញ្ចឹងហើយដែលគេ predict ថាវាអាចនឹងទៅដល់2025ឬក៏28អញ្ចឹងអា content អាហ្នឹងអ្នកដែល marketer គេ predict ចាអញ្ចឹងគេសួរថាអញ្ចឹងពី2025ទៅដល់2035 10ឆ្នាំវាអាចនឹងបដូរទៅជាអីគេ marketing អ្វីដែលយើងគិតគេថា technology អាហ្នឹងគេអញ្ចឹងតទៅពួកយើងដើរឲ្យតអញ្ចឹងហើយ traditional បើសិនតែយើងចង់ផ្លាស់ប្ដូរទៅពេលខ្លះយើងដាក់ product ថ្មីពេកគេអត់ស្គាល់ផងគេអត់គ្រប់គ្រងទេអញ្ចឹងវាត្រូវការឲ្យយើងសិក្សាទីផ្សារបច្ចុប្បន្នដូចគ្នាដែរខ្ញុំអាចនិយាយបានថាទីផ្សារឥឡូវក្រុមហ៊ុនធំគាត់នៅតែធ្វើបែប traditional ចាបើសិនជាយើងទៅ bring in ថ្មីពេកដូចពួកខ្ញុំលក់នៅក្នុង digital ទាំងអស់គេអត់ស្គាល់ផងអញ្ចឹងយើងត្រូវយល់ថា mindset ជនជាតិខ្មែរយើងអាស៊ីហ្មងឥឡូវជនជាតិតែខ្មែរចោះខ្មែរយើងហើយអ្នកដែលគាត់ទិញយើងគាត់កម្រិតណានឹងអ្វីដែលគាត់អាចទទួលយកបានអញ្ចឹងវាទាមទារឲ្យយើងត្រូវទៅសិក្សាពីអតិថិជននឹងឯងពេលខ្លះជាពិសេសអ្នកសិល្បៈនៅក្នុងនេះយើងថាយើង creator យើងមានភាពច្នៃប្រឌិតយើងមានសិល្បៈច្រើនយើងចង់ធ្វើអីថ្មីទៅអីប្លែកក៏ប៉ុន្តែគេអត់ទិញទេអញ្ចឹងដល់ពេលគេអត់ទិញវាធ្វើឲ្យយើងបាក់ទឹកចិត្តវិញនេះយើងខំបង្កើតអីថ្មីប្លែកអូលយអស្ចារ្យតែកំណំក្រុមយើងប៉ុន្តែទីផ្សារគេអត់ទទួលស្គាល់ណាអញ្ចឹងតើតែយើងចេះ adaptation ចេះបត់បែនចេះសម្របនៅក្នុងទីផ្សារបាត់យើងរស់បានបើយើងខ្លាំងក្អឺតកតោមតែឯងយើងចេញបានមកផុងហើយរត់ទៅបាត់ហ្នឹងអញ្ចឹងខ្ញុំហៅថាអូស្អាតអស្ចារ្យប៉ុន្តែយើងជីវិតយើងដូចកំជ្រួចអញ្ចឹងណាវាស្អាតបានតែមួយផ្លែតហើយវាក៏រត់ទៅបាត់ហើយយើងលែងបានឃើញតទៅទៀតអញ្ចឹងតតែយើងធ្វើខ្លួនទៅជាអីផ្សេងជាឆ្នាំងដាំបាយគិសនីក៏ដោយជាក្រានក៏ដោយវាក្តៅងុំបានរហូតអាហ្នឹងប្រាប់ទៅខាង creator ហ្នឹងហើយហ្នឹងអរគុណចាសង្ឃឹមឆ្លើយនឹងសំណួរបងចាអរគុណបាទអញ្ចឹងមុនហ្នឹងខាងបងទាំងពីរអ្នកគាត់បានឆ្លើយសំណួរមួយចំនួនពាក់ព័ន្ធទៅលើទិដ្ឋភាពជាក់ស្ដែងថានៅពេលដែលមានវិបត្តិសេដ្ឋកិច្ចគឺលុយដែលយើងទទួលយកបានជា receivable ហ្នឹងគឺវាថយពីមុនហើយដោយសារអី client គាត់ប្រឈប់គម្រោងមានអ្នកបងលុយយឺតមែនទេមានកងតាដែលសញ្ញាឲ្យប៉ុន្តែអត់បានដំណើរការទេអញ្ចឹងខាង business owner មួយទាំងបង Clara ខាង event ទាំងបង Chansan ខាងស្ថាបត្យកម្មហ្នឹងត្រូវមើលថាតើនឹងរៀបចំ cash flow យ៉ាងម៉េចការធ្វើការជាមួយនឹង team យ៉ាងម៉េចដើម្បីឲ្យស្ថាប័នរបស់យើងនឹងវាអាចដំណើរការទៅមុខបានមែនទេអញ្ចឹងគាត់និយាយពាក់ព័ន្ធជាមួយនឹងការ cut cost មួយចំនួនទៅលើ identify ថា cost ណាដែលជា cost component ធំរបស់យើងហើយ cut cost យើងធ្វើបែបណាខ្លះហើយមួយទៀតពាក់ព័ន្ធជាមួយនឹងការបង្កើត business ថ្មីឬការ restructure ទៅលើ product ដែលគាត់មានហ្នឹងការបង្កើត new format ជាមួយគ្នានេះដែរពាក់ព័ន្ធជាមួយនឹងខាងបង Chansan គាត់ក៏បាននិយាយខ្លះពាក់ព័ន្ធជាមួយនឹង reinvestment in your own company but also maintaining right ការរក្សាគុណតម្លៃនៃស្ថាប័នរបស់យើងព្រោះនៅពេលដែលបងយល់ថាសេដ្ឋកិច្ចគឺវាមាន up and down អញ្ចឹងនៅពេលដែលមានដំណើរការចរន្តសេដ្ឋកិច្ចឡើងវិញភ្ញៀវរបស់យើងនឹងមករយយើងវិញហើយអញ្ចឹងភ្ញៀវដែលមករយយើងហ្នឹងយើងត្រូវធ្វើខ្លួនធ្វើម៉េច ready សម្រាប់គាត់យើងត្រូវធ្វើម៉េចរក្សាគុណភាពការងារដូចដើមព្រោះនៅពេលដែលគាត់ ready យើងក៏ ready ដូចគ្នាគាត់នឹងត្រឡប់មករយយើងវិញអាហ្នឹងបទពិសោធន៍របស់បងខាងបងផ្ទាល់បាទបទពិសោធន៍គឺជាក់ស្ដែងគឺចឹងតាក់ទងជាមួយនឹងអ្វីដែលផ្សារភ្ជាប់អ្វីខ្ញុំនិយាយមិញហ្នឹងជាមួយនឹងសុជាតិហ្នឹងគឺគាត់សួរថាតើធ្វើម៉េចឲ្យ start up ថ្មីហ្នឹងឲ្យគាត់មានឈរបានដំណឹងហើយនឹងមាននិរន្តរភាពជោគជ័យអញ្ចឹងណាបាទអញ្ចឹងវាតាក់ទងlink ជាមួយគ្នា
វាតកតងជាមួយនឹងកតាខ្លួនយើងណាកតាទី1កតាខ្លួនយើងហើយនឹងមួយទៀតកតាអ្វីដែលកើតឡើងនៅជុំវិញខ្លួនយើងបាទបើសិនជា passion របស់យើងហ្នឹងគឺវាត្រូវបាននៅក្នុង DNA យើងពីកំណើតមកណាអញ្ចឹងទោះយើងឆ្លងកាត់ការបាក់មិនក៏ដោយគឺយើងអត់បោះបង់មិនចោលហើយបោះបង់ចោលមិនមែនមានថាបិទក្រុមហ៊ុនទេណាបោះបង់ចោលមានន័យថាអ្នកខ្លះបានបាត់បង់លះបង់ចោលគុណតម្លៃអញ្ចឹងគាត់ខ្លាយទៅជាស្ថាបត្យករឬមួយក៏អាចនិយាយថាមិនមែនជាស្ថាបត្យករគាត់ជា designer ស្អីក៏គាត់ធ្វើដែរឲ្យតែគាត់បានចាំផ្ទះของគាត់នឹងលះបង់គាត់នឹងធ្វើហើយបាទអញ្ចឹងបងនិយាយនេះគឺពីមុំមួយនៃអាចនិយាយថា traditional practice បន្តិចណាជា firm មួយដែលធ្វើតែការងារ consultant សុទ្ធហ្មងគឺយើងគូសតែប្លង់ឯងយើងប្រើតែភាពច្នៃប្រឌិតគូសតែប្លង់ឯងប៉ុន្តែក្រុមហ៊ុនច្រើនបានលះបង់ក៏ភ្ជាប់សេវាកម្មគូប្លង់ជាមួយនឹងសាងសង់បាទដល់ពេលយើងភ្ជាប់ជំនាញពីរហ្នឹងចូលគ្នាទៅពេលខ្លះអ្នកខ្លះត្រូវលះបង់មួយបាទព្រោះវិជ្ជាជីវៈពីរហ្នឹងវាខុសគ្នាបាទដើម្បីចំណេញត្រូវលះបង់ភាពច្នៃប្រឌិតអីចឹងទៅបាទហើយអ្នកខ្លះក៏คล้ายទៅជាអ្នករស់ស៊ីវិញលក់ដូរវិញអញ្ចឹងព្រោះត្រូវលះបង់អានឹងចោលបាទអញ្ចឹងបើសិនជាគោលបំណងរបស់យើងតាំងពីតូចមកតាំងពីធំនឹងក្តីមកនៅក្នុង DNA របស់យើងវាជាដងរបស់យើងមិនមែនរៀនគ្រាន់តែចង់បានការងារធ្វើមិនមែនរៀនគ្រាន់តែហ៊ានសព្វកម្មចង់ខ្លាយទៅជាស្ថាបត្យករដើម្បីសង់ផ្ទះឲ្យប៉ាយើងដើម្បីសង់ផ្ទះខ្លួនយើងអាហ្នឹងវាអត់ថិតថេរបាទអញ្ចឹងយើងឃើញថាវិស័យអប់រំមួយទៀតគឺជារឿងសំខាន់ពេលដែលសាលារៀនគាត់ទទួលសិស្សឲ្យរៀននៅជំនាញសព្វកម្មហ្នឹងមិនប្រកាសថាកូនសិស្សហ្នឹងគាត់នឹងខ្លាយជាស្ថាបត្យករឯងបាទស្ថាបត្យករគឺជាជំនាញជាវិជ្ជាជីវៈមួយដែល professional practice ណាបើនៅស្រុកគេវាជាជំនាញមួយដែលតាក់ទងជាមួយនឹងការប្រើប្រាស់របស់មនុស្សដូច doctor អញ្ចឹងដូច lawyer អញ្ចឹងគឺវាសំខាន់ខ្លាំងណាស់គឺគេត្រូវការចម្រាញ់បុគ្គលម្នាក់ហ្នឹងនិស្សិតម្នាក់ហ្នឹងតម្រាំគាត់អាចរៀនជំនាញហ្នឹងបានរៀនចប់ទទួលអាជ្ញាបត្រប្រឡងយក license ខ្លាយជាស្ថាបត្យករបានអញ្ចឹងអាការ milestone នៃឆាកជីវិតរបស់ស្ថាបត្យករហ្នឹងគឺវាអត់ស្រួលដូចនៅស្រុកខ្មែរអញ្ចឹងយើងដឹងហើយថាតម្រាំដែលយើងខ្លាចជាស្ថាបត្យករជំនាញបាននោះគឺយើងឆ្លងកាត់ឲ្យគេខ្លះតែផ្ទុយទៅវិញនៅស្រុកយើងវាស្រួលពេកបាទអ្នកណាក៏ហៅខ្លួនឯងជាស្ថាបត្យករអញ្ចឹងពេលដែលយើងបង្កើតក្រុមហ៊ុនមកអាកម្ដៅដែលយើងដុតឆេះនៅក្នុងខ្លួនយើងហ្នឹងវាអត់ខ្លាំងទេអញ្ចឹងយើងងាយនឹងលះបង់បាទអញ្ចឹងយើងធ្វើការងារមិនប្រកាសថាការងារហ្នឹងសមជាយើងជាស្ថាបត្យករធ្វើតែយើងចេះធ្វើទៅហើយចេះហៅខ្លួនឯងជាស្ថាបត្យករអញ្ចឹងបាទចាប់បងខាង audience មានសំណួរមួយសម្រាប់បងចិនសានសួរពាក់ព័ន្ធជាមួយនឹង landscape របស់ខាង landscape design landscape របស់ប្រទេសខ្មែរយើងបងពេលដែលបងចាប់ផ្ដើម your practice 13 years ago what did the landscape look like okay and then គាត់មាន follow up question មួយដែរថា what is the best and the worst part of running architecture practice in Cambodia សំណួរអូខេត្រូវការ power ច្រើនមកការខ្ញុំមកស្រុកខ្មែរដំបូងខ្ញុំមកឆ្នាំ2009បាទខ្ញុំចាប់ផ្ដើមជំនាញខ្ញុំដំបូងហ្នឹងជាគ្រូបង្រៀនទេបាទបង្រៀនផ្នែកស្ថាបត្យកម្មខ្ញុំចាំថាព្រួយខ្ញុំនៅស្រុកគេ15ឆ្នាំពេលខ្ញុំមកស្រុកខ្មែរវិញខ្ញុំចូលបរិញ្ញាយកមកបានមួយអាទិត្យខ្ញុំបរិញ្ញានៅសាលាវិញណាបាទហើយជាលើកទី1ដែរគឺខ្ញុំមានបទពិសោធន៍ផ្ទាល់ជាមួយនឹងកូនសិស្សនៅស្រុកខ្មែរយើងណាបាទខ្ញុំចាំបានថាអាទិត្យទី1ហ្នឹងគឺខ្ញុំបរិញ្ញាការទេដោយសារអត់ស្ដាប់គាត់អត់ស្ដាប់យើងទេយើងបរិញ្ញាគាត់មិនស្ដាប់ទេហើយគាត់មានភាសាគាត់និយាយអីមកយើងស្ដាប់គាត់អត់បានទេគាត់មានភាសាកូដភាសាអីខ្ញុំ give up ខ្ញុំទៅអង្គុយនៅមួយ corner តែឯងអញ្ចឹងទៅអត់ដឹងថាត្រូវធ្វើមិនទៀតអញ្ចឹងតមកគឺចង់និយាយថាពេលខ្ញុំមករៀនដំបូងមកស្រុកខ្មែរដំបូងហ្នឹងគឺខ្ញុំជួបប្រទះទៅនឹងភាពឈឺក្បាលទៅនឹងសិស្សស្រុកខ្មែរយើងបាទហើយបន្តមកទៀតគេតែងតែច្រឡំស្ថាបត្យករគឺជាវិស្វករបាទគេអត់ដឹងថាពីរហ្នឹងវាខុសគ្នាមិនទេគេគិតថាខ្ញុំហ្នឹងជាវិស្វករហ្នឹងហើយហើយ
ឲ្យទៅជួបគេសួរខ្ញុំរឿងបុកគ្រឹះរឿងចងដែករឿងអីដែលមិនមែនជាជំនាញរបស់ខ្ញុំហ្មងបាទហើយអ្នកខ្លះទៀតគាត់អត់ត្រូវការគេគូប្លង់ទេមិនប្រើ computer program AutoCAD អីប្រើតែ Excel ក៏គូប្លង់បានដែរបាទគាត់ប្រើតែ grid ហ្នឹង4x4 ទៅគាត់ដាក់សរ1 4សរ1ទៅគាត់ធ្វើបាន12ជាន់ហើយគាត់មិនត្រូវការយើងគូប្លង់ទេបាទហ្នឹងហើយlandscape ពីដំបូងមកគឺជួបប្រទេសអញ្ចឹងទៅប៉ុន្តែខ្ញុំក៏មិនមែនជាមនុស្សអវិជ្ជមានទេខ្ញុំឃើញវាថាទៅជាfun វិញទៅជាគួរអស់សំណោចវិញហ្នឹងហើយថាមិនក៏អញ្ចឹងនៅស្រុកខ្មែរបាទប៉ុន្តែយ៉ាងណាមិញដូចខ្ញុំនិយាយអញ្ចឹងដោយសារអីដោយសារដើម្បីឲ្យសង្គមមួយរីកដុះដាលបានត្រូវការពេលវេលាហើយវិស័យសប្បកម្មហ្នឹងត្រូវផ្សារភ្ជាប់ទៅនឹងវិស័យផ្សេងទៀតនៅក្នុងសង្គមរបស់យើងនៅក្នុងប្រទេសយើងវិស័យអចលនទ្រព្យវិស័យដីធ្លីវិស័យជំនួញផ្សេងទៀតហ្នឹងគឺវាផ្សារភ្ជាប់មួយគ្នាពេលមនុស្សចាប់ផ្ដើមមានលុយមនុស្សចាប់ផ្ដើមមានជំរើសពេលគាត់ចាប់ផ្ដើមមានជំរើសគាត់ត្រូវការរើសអ្វីទៅដែលល្អបាទអញ្ចឹងទៅជាជំនាញមួយដែលត្រូវការពេលវេលាអញ្ចឹងយើងអាចឃើញថាវានៅ in line ជាមួយនឹងសេដ្ឋកិច្ចនៃប្រទេសកម្ពុជាយើងឃើញថាតាំងពីខ្ញុំមក2009គឺឡើងរហូតបាទយើងឃើញសេដ្ឋកិច្ចឡើងរហូតប្រជាជនកម្ពុជាយើងអ្នកជំនួញការរីកដុះដាលនៃអាជីវកម្មអគារខ្ពស់បុរីផ្សារជាដើមគឺរីកដុះដាលពេលដែលខ្ញុំមកអាចនិយាយថាចំពេលហ្មងគឺមកចំពេលហ្មងដែលគេកំពុងត្រូវការយើងបាទអញ្ចឹងវាជាជំនាញហើយក៏ជាពេលវេលាចំទៅមួយពេលវេលាបាទនឹងឃើញថាពីដំបូងឡើងមកគឺភាគច្រើននៅក្នុងវិស័យអចលនទ្រព្យសាងសង់ស្រុកខ្មែរយើងភាគច្រើនគឺពីដំបូងមកភាគច្រើនបរទេសបាទគឺមកពីតៃវ៉ាន់មកពីជប៉ុនមកពីកូរ៉េមកអញ្ចឹងដល់ពេលមួយរយៈក្រោយនេះមកគឺភាគច្រើនអ្នកអភិវឌ្ឍគម្រោងអស់ភាគច្រើនគឺជនជាតិខ្មែរហើយជនជាតិចិនហ្នឹងហើយបាទអញ្ចឹងឆ្លុះបញ្ចាំងថាការយល់ដឹងរបស់វិស័យអចលនទ្រព្យហើយវិស័យសប្បកម្មហ្នឹងគឺរីកដុះដាលបាទតាំងពីខ្ញុំមកដល់ឡើងគឺរីកដុះដាលគឺសង្ឃឹមថាវា continue ព្រោះខ្ញុំគិតថាវាអត់បញ្ចប់ទេដូចតែខ្ញុំអញ្ចឹងនៅក្នុងជំនាញវិជ្ជាជីវៈរបស់ខ្ញុំដូចគ្នាគឺខ្ញុំអត់ចេះគ្រប់មុខទេពីមួយថ្ងៃទៅមួយថ្ងៃមួយខែទៅមួយខែមកកម្រងទៅមកកម្រងគឺខ្ញុំរៀនអ្វីដែលថ្មីរហូតហើយខ្ញុំជឿថាអ្នកជំនាញយើងក៏ដូចគ្នាដែរមិនប្រកាសថាគាត់មករកយើងមួយគាត់ទៅរកអ្នកដទៃគាត់ដឹងអ្វីគាត់ចង់បានហ្មងអត់ទេសូម្បីយើងក៏យើងត្រូវតែឆ្លងកាត់អ្វីទៅដែលជាបទពិសោធន៍ដែរបាទសំណួរទី2ខ្ញុំសូម remind តិចWhich one you want here first បាទកំពិតវាមកជាមួយគ្នាខ្ញុំគិតថា best and worst គឺវាមកជាមួយគ្នាពេលដែលខ្ញុំដឹកនាំបាទក្រុមហ៊ុនគឺយើងដឹកនាំក្រុមហ៊ុនណាយើងដឹកនាំអ្នកដទៃយើងដឹកនាំក្រុមការងារយើងដឹកនាំភ្ញៀវយើងដឹកនាំអ្នកជំនាញផ្សេងទៀតដែលតាក់ទងទៅនឹងជំនាញរបស់យើងបាទសប្បុរសគឺអ្នកដឹកនាំហ្នឹងហើយភាគច្រើនគឺយើងបើសិនជាយើងមើលនៅក្នុង organization chart នៅក្នុងគម្រោងអីក៏ដោយគឺសប្បុរសគឺនៅលើគេយើងជាអ្នកដឹកនាំគេអញ្ចឹងណាបាទអញ្ចឹងជាគ្រូបង្រៀនបាទអាចនិយាយថាជាគ្រូបង្រៀនជារៀងរាល់ថ្ងៃយើងមិនទៅបរៀនគេនៅសាលាគឺយើងបរៀននៅការដ្ឋានយើងបរៀននៅការិយាល័យយើងបរៀនគេនៅផ្ទះបរៀនគេមុនគេងក៏យើងបរៀនគេដែរបាទ message រហូត Telegram បាទក្នុងបន្ទប់ទឹកក៏ message ដែរទៅ holiday នៅប្រទេសគេក៏យើងនៅបរៀនគេបានដែរដោយសារ digital transformation ទៅណាក៏ធ្វើការបានដែរចំណុចល្អរបស់វានោះគឺយើងបានចូលរួមអភិវឌ្ឍhuman capital យើងបានចូលរួមអភិវឌ្ឍប្រជាជនកម្ពុជាយើងបាទជួយចូលរួមអភិវឌ្ឍជំនាញសប្បកម្មហ្នឹងឲ្យកាន់តែរីកដុះដាលទៅហើយ
ដោយសារយើងជាគ្រូបង្រៀនយើងជាអ្នកដឹកនាំអញ្ចឹងគេតែងតែឲ្យតម្លៃយើងអញ្ចឹងយើងអ្វីយើងបានទៅវិញនោះគឺជាគុណតម្លៃណាបាទគុណតម្លៃហើយអ្វីដែលយើងបានទៅវិញនោះគឺអ្វីដែលយើងធ្វើជារៀងរាល់ថ្ងៃគឺវាចេញរូបរាងមកនៅតាមដងវិថីបាទវាទៅជាផ្ទះដែលគេរស់នៅទៅជាទីកន្លែងមួយដែលគេប្រកបអាជីវកម្មបាទទៅជាអគារមួយនៅក្នុងបរិស្ថានមួយនៅក្នុងទីក្រុងមួយដែលធ្វើឲ្យយើងមានមោទនភាពនៅពេលណាដែលយើងឃើញវាហើយយើងអាចអួតប្រាប់កូនយើងបានថានេះប៉ាចូលរួមធ្វើអគារនេះជាមួយក្រុមការងារអញ្ចឹងណាបាទអញ្ចឹងវាមានគុណតម្លៃធំធេងមែនតើសម្រាប់ខ្ញុំគឺអ្វីដែលយើងបង្កើតមកហ្នឹងវាចេញជារូបរាងបាទអ្វីដែលហើយវាច្រើនទៀតបែបនិយាយមិនអស់ទេណាបាទវាច្រើនទៀតតែ the dark side អ្វីទៅដែលជាចំណុចអវិជ្ជមាននោះគឺការគ្រប់គ្រងនៅក្នុងជំនាញវិជ្ជាជីវៈមួយដែលវាមិនទាន់ពេញវ័យបានល្អអញ្ចឹងការយល់ដឹងរបស់ក្រុមការងារយើងក៏នៅមានកម្រិតការយល់ដឹងពីអ្នកជំនាញខ្លួនយើងក៏នៅមានកម្រិតអញ្ចឹងអ្វីដែលយើងព្យាយាមដាក់បញ្ចូលនៅក្នុងអ្វីយើងកំពុងធ្វើហ្នឹងมันប្រកាសថាគេយល់ហើយគេឲ្យតម្លៃដូចអ្វីយើងចង់បានទេអញ្ចឹងយើងអាចខ្លាយថាកើតរោគផ្លូវចិត្តណាបាទពីព្រោះអីយើងខ្ញុំតែងតែឮចឹងដែរពីបងប្អូនមួយចំនួនគាត់ថាចង់ស្ដាប់ខ្ញុំព្រោះអីគាត់ដូចបាក់អារម្មណ៍គាត់ខូចចិត្តខូចអីចឹងណាដោយសារគេមិនទុកចិត្តគាត់គេមិនឲ្យតម្លៃទៅលើការងារគាត់ពីព្រោះអីសិល្បករជាទូទៅតែងតែដាក់អ្វីទៅសឹងថា 200% ទៅលើអ្វីមួយដែលខ្លួនធ្វើដល់ពេលត្រូវបានបដិសេធពីអ្នកដទៃវាជារឿងធម្មតាយើងត្រូវឆ្លងកាត់ការឈឺចិត្តបាទផ្លូវអារម្មណ៍ផ្លូវកាយអីហ្នឹងបាទចឹងមានន័យថាខ្ញុំជួបផ្ទះរឿងហ្នឹងមិនមែនខ្ញុំនិយាយហ្នឹងមានន័យថាខ្ញុំអត់ទេគឺខ្ញុំជួបផ្ទះរឿងហ្នឹងមិនមែនថាច្រើនទេប៉ុន្តែក៏ជួបផ្ទះគួរសមដែរក្នុងឆាកជីវិត13ឆ្នាំដែលប្រកបមុខរបរជាស្ថាបត្យករនៅពេលដែលខ្ញុំត្រឡប់មកវិញហ្នឹងហើយ There's a last question for you Bong not last for now but that doesn't mean it's last for today សំណួរសួរថាតើបងមានគម្រោងបើកអាជីវកម្មខាងស្ថាបត្យកម្មទៅក្រៅប្រទេសអត់បង good question ធ្លាប់គិតហ្នឹងហើយខ្ញុំធ្លាប់គិតដោយសារខ្ញុំគិតថាអ្វីដែលខ្ញុំមានហ្នឹងគឺគួរតែអាចចូលរួមអភិវឌ្ឍនៅទីកន្លែងផ្សេងបានមិនចាំបាច់ទៅនៅស្រុកខ្មែរណាដោយសារ actually ស្ថាបត្យករគឺស្ថាបត្យកម្មគឺអត់មាន boundary ណាគឺយើងគិតអំពីគោលបំណងរួមរបស់យើងហ្នឹងគឺយើងបង្កើតអ្វីមួយដែលជាផាសុកភាពដែលមាននិរន្តរភាពដែលមានអ្វីទៅដែលជាបរិស្ថានអ្វីទៅដែលជាការចូលរួមផ្ដល់ផលប្រយោជន៍អ្នកដទៃណាអញ្ចឹងយើងអត់មានគិតថាយើងត្រូវធ្វើនៅនេះមួយត្រូវធ្វើនៅនោះទេខ្ញុំធ្លាប់គិតដែរបាទតែបើសិនជាមានឱកាសប្រហែលជាខ្ញុំអាចនឹងឈានជើងចូលធ្វើការប្រកបការងារហ្នឹងនៅប្រទេសក្រៅបានហ្នឹងហើយបាទប៉ុន្តែពេលនេះគឺvery organic ខ្ញុំមិនតាន់មាន plan នៃធំណាស់ហ្នឹងទេប៉ុន្តែខ្ញុំប្រកបការងារប្រចាំថ្ងៃហ្នឹងគឺធម្មជាតិតាមធម្មជាតិលំដាប់លំដោយដែលខ្ញុំអាចធ្វើទៅរួចបាទ So there's a potential because it's a service company the service can be provided beyond the border of Cambodia but you're looking at stabilizing what you're doing right now and whenever you're ready it can go ចាអរគុណចាន់បងសំណួរបន្តទៀតគឺសំណួរសម្រាប់បង Clara ពាក់ព័ន្ធជាមួយនឹងខាង media បងសំណួរសួរថាក្នុងនាមបងជា producer ម្នាក់នៅក្នុង media sector ហ្នឹងតើមតិយោបល់របស់បងគិតថាប្រទេសខ្មែរយើងខ្វះខាតកន្លែងណាខ្លះដើម្បីឲ្យយើងនឹងអាចក្លាយខ្លួនជាប្រទេសមួយដែលមានអំណាចជាងនេះពាក់ព័ន្ធជាមួយនឹងការ influence ទៅលើ soft power ទៅលើពិភពលោកយើងចាអរគុណច្រើននៅសំណួរហើយខ្ញុំគិតថាសំណួរនេះផ្សារភ្ជាប់ជាមួយនឹងបងច័ន្ទសាដែរតាក់ទងទៅនឹងភាពច្នៃប្រឌិត
ចាយើងហៅ soft power ដោយសារអីខ្មែរយើងមានសិល្បៈយើងមាន history ប្រទេសជាច្រើនគេអត់មានដូចយើងទេគ្រាន់តែខ្ញុំគិតថាប្រហែលជាយើងអត់ទាន់មានធនធានឬក៏ចំណេះដឹងឬក៏យើងអត់ទាន់ចាប់គ្នាត្រូវខ្ញុំគិតថាពួកយើងអត់ដូច puzzle អញ្ចឹងគ្រាន់តែ puzzle ហ្នឹងយើងអត់ទាន់ផ្គុំគ្នាត្រូវអញ្ចឹងយើងមានអាហ្នឹងវាគុណតម្លៃណាស់សិល្បៈនេះគុណតម្លៃណាស់សម្រាប់ពួកខ្ញុំខាងផ្នែក media ក៏យើងមានផែនការទៅអនាគតដូចគ្នាដែរអញ្ចឹងដោយប្រើប្រាស់បច្ចេកវិទ្យាខ្ញុំនិយាយតែមួយខ្មែរយើងមាន history យើងមានសាច់រឿងចិនខ្ញុំឧទាហរណ៍ទូចមួយនៅ restaurant មួយគេអត់មានគឺគ្រាន់តែទៅសាច់រឿងមួយអំពីនំប៉ាវគេអាចលក់ទេសចរតំបន់ហ្នឹងបានប៉ុន្តែយើងមាន history ច្រើនណាស់អញ្ចឹងខ្ញុំឧទាហរណ៍មួយនៅក្នុងផ្នែក media ហើយដើរទៅលើ digital ដើរទៅលើ technology យើងមានរឿងធនជ័យយើងមានរឿងសិល្បៈក្បាច់ក្បូរបុរាណទាំងអស់អ្វីដែលយើង dream សម្រាប់ពួកខ្ញុំនៅក្នុង MS ខ្មែរ civilization យើងបដោតទៅលើអរិយធម៌ខ្មែរបើសិនបើអ្នកទាំងអស់គ្នាឥឡូវយើងចាប់ដើមយកទៅរឿងតួអង្គធនជ័យមួយណាយកមក create ទៅជា cartoon ទៅជា art ផ្សេងទៅជា game ទៅជាអីចឹងណាចាហើយមានសាច់រឿងធនជ័យកន្លែងណាមួយដែលយើងអាចផ្សព្វផ្សាយបានកាត់ទលំទលាយអញ្ចឹងដើរតួជាអ្នកផ្សព្វផ្សាយយើងគិតថាយើងមាន history គ្រាន់តែ history របស់យើងអត់ទាន់បានផ្សព្វផ្សាយទលំទលាយនៅឡើយអញ្ចឹងនៅក្នុងផ្នែក digital អ្វីដែលយើង dream យើងចង់ធ្វើទៅជា digital museum ចាបានន័យថាសារមន្ទីរមួយ digital ដែលគ្រប់គ្នាអាចទៅមើលបានក្បាច់ខ្មែរគេមើលមិនតសកម្មមួយបងច័ន្ទសាហ្នឹងអញ្ចឹងឲ្យដឹងថាឥឡូវក្បាច់ភ្លើងគេធ្វើអញ្ចេះវាកម្រិតវាប៉ុណ្ណេះធ្វើវាទៅជា digital ផ្សព្វផ្សាយបានល្អជាងមុនច្រើនជាងមុនហើយនៅក្នុង media យើងប្រកាន់ភ្ជាប់មួយថាបើសិនបើផ្សាយខុសកុំផ្សាយអញ្ចឹងយើងត្រូវការ proven យើងត្រូវការ reference យើងត្រូវការសាស្ត្រាចារ្យត្រូវការឯកសារយោងបានយើងនិយាយពាក្យហ្នឹងបានចាបានយើងដឹងថាអាលេខក្អមមួយហ្នឹងប្រើការពីរជ្ជកាលណាហើយយើងផ្សព្វផ្សាយទៅមានសាច់រឿងអីយើងត្រូវការទាំងអស់ហ្នឹងអញ្ចឹងខ្ញុំគិតថាយើងត្រូវការយើងមានអស់ហើយប៉ុន្តែយើងត្រូវការ team ហើយយើងប្រមូលឯកសារអស់ហ្នឹងមកវិញហើយយើងចងក្រងឡើងមកវិញទៅតាម digital platform របស់យើងហើយផ្សព្វផ្សាយវាបានកាន់តែលំទលាយជាងមុនហើយខ្ញុំជឿថាយើងអាចទៅក្រៅប្រទេសបងហ្នឹងហើយគេអាចជួលយើងទៅក្រៅប្រទេសប៉ុន្តែយើងមាន history សិល្បៈវប្បធម៌យើងល្អខ្លាំងណាស់គ្រាន់តែយើងត្រូវការហ្នឹងចាហើយមួយទៀតបើសិនបើយើងដើរតួជាផ្នែក media របស់យើងគឺវិជ្ជាជីវៈចាអញ្ចឹងនៅក្នុងការនិយាយក្នុងការសរសេរមិនមែនថាយើងគ្រាន់តែជា content creator យើង post យើង share យើងទៅយកអត់មានវិជ្ជាជីវៈវានឹងរលត់ទៅវិញចាហើយ at the end of the day គេត្រូវការអ្នកប្រកបវិជ្ជាដូចតែយើងខ្លាចទៅជា professional អញ្ចឹងណាចាអញ្ចឹងនៅក្នុងវិស័យ media យើងត្រូវការ media បែបវិជ្ជាជីវៈដូចគ្នាដែរអញ្ចឹងនៅក្នុងការផលិត content បែប visual បែប digital បែបទូទៅវាសិតតែមានcriteria លក្ខខណ្ឌរបស់វាទាំងអស់នៅក្នុងការធ្វើ content នីមួយៗអញ្ចឹងតើតើយើងចេះច្បាស់តើតើវិវត្តខ្លួនឯងពីអ្នកដឹងឲ្យខ្លាយទៅជាអ្នកចេះពិតប្រាកដហ្នឹងមិនមែនគ្រាន់តែដឹងឲ្យយើងចេះពិតប្រាកដចាអរគុណចាអញ្ចឹងបងចែករំលែកពាក់ព័ន្ធជាមួយនឹង untapped potential បងសង្កេតឃើញថាប្រទេសខ្មែរយើងតាមពិតយើងមាន rich histories and culture literature even ហើយមាននិយាយទៅមាន resource ច្រើនមួយចំនួនដែលយើងអត់បាន explore ថាយើងនឹងប្រើប្រាស់នឹងយ៉ាងម៉េចជាពិសេសពាក់ព័ន្ធជាមួយនឹងការបង្ហាញពិភពលោកឃើញថាយើងជានរណាយើងអាចធ្វើឲ្យបានខ្លះបងណាចាមានសំណួរយើងសល់ពេលប្រហែលជា15នាទីមានសំណួរមួយគឺសម្រាប់បងទាំងពីរនាក់គឺពាក់ព័ន្ធជាមួយនឹង artificial intelligence អញ្ចឹងសំណួរចង់សួរថានៅក្នុង field របស់បងរៀងខ្លួនខាង media ក្តីខាង architecture ក្តីតើបងនឹងប្រើប្រាស់ artificial intelligence យ៉ាងណាដើម្បីជួយពង្លឿនឬក៏ជួយ improve quality of your work if it's actually possible right now so what you want to go first Okay ខ្ញុំអាចនិយាយថាស្ថាបត្យកម្មគឺជាជំនាញមួយដែលត្រូវការវិញ្ញាណទាំង5បាទអញ្ចឹងត្រូវការទឹកដៃហើយនឹងត្រូវការអារម្មណ៍ដែលដាក់បញ្ចូលរបស់ស្ថាបត្យករហើយនឹងអ្នកច្នៃប្រឌិតខ្ញុំគិតថាមិនជាស្ថាបត្យករខ្ញុំគិតថាឲ្យតែអ្នកជំនាញខាងសិល្បៈគឺត្រូវការវិញ្ញាណត្រូវការដាក់អារម្មណ៍ចូលក្នុងហ្នឹងបាទបើសិនជា AI យកមកជំនួសភាពច្នៃប្រឌិតប្រហែលជាគ្រាន់តែជាមួយផ្នែកតូចទេគឺយកមកធ្វើ test សិនឬមួយក៏យកមកពន្លឿនចលនាផលិតកម្មរបស់កិច្ចការងាររបស់យើងណាបាទប៉ុន្តែបើសិនជាឲ្យមកជំនួសអ្វីទៅដែលជាភាពច្នៃប្រឌិតជាកម្មសិទ្ធិបញ្ញារបស់យើងនោះគឺជំនួសអត់បានទេបាទខ្ញុំគិតថាស្ថាបត្យកម្មអ្វីដែលល្អបំផុតសម្រាប់ស្ថាបត្យកម្មគឺ is not perfect បាទគឺត្រូវការ
ពិភពលោកយើងហ្នឹងគឺអត់មានអ្វីមួយដែល perfect ទេប៉ុន្តែអ្វីដែលខ្ញុំសង្កេតឃើញ AI នោះគឺវាល្អឥតខ្ចោះបាទអញ្ចឹងវាមានភាពរៀងប្រឆាំងគ្នាបន្តិចសម្រាប់ទស្សនៈរបស់ខ្ញុំប៉ុន្តែខ្ញុំគិតថា AI គឺជួយការងារយើងបានបាទជួយការងារយើងបាននៅមួយផ្នែកណាមួយដែលពន្លឿនការងាររបស់យើងឬមួយក៏ឲ្យយើងយកវាមកធ្វើជា draft ជា test បាទប៉ុន្តែចុងក្រោយបំផុតគឺជាបំផុតអំពីអ្វីទៅដែលជាកត្តាមនុស្សនៅក្នុងគម្រោងនីមួយៗហើយអានឹងហើយដែលជា special សម្រាប់ពួកយើងទាំងអស់គ្នាដែលជានៅក្នុងវិស័យសិល្បៈហ្នឹងគឺកត្តាមនុស្សហ្នឹងហើយបាទ AI ចា sorry ហ្នឹងហើយមិនឡើយនឹកឃើញអ្វីដែលបងនិយាយទៅខ្ញុំគិតចូលទៅចម្លើយបងចា AI ដូចបងលើកឡើងចាតកតងទៅនឹងអ្នកដែលជាអ្នកសិល្បៈ AI នៅអត់ទាន់ជំនួសអ្នកសិល្បៈបានទេឥឡូវនេះយកដឹងថាតិចទៀតវាបែបណាព្រោះថាវា so real ដោយសារពួកខ្ញុំអ្នក experience ជាមួយវាហ្នឹងអញ្ចឹងខ្ញុំគ្រាន់គិតថាសម័យកាលបច្ចុប្បន្ននេះវាមកដល់ហើយអញ្ចឹងគ្រាន់ព្យាយាមស្វែងយល់ពីវាបច្ចុប្បន្នគឺទាំងតសេគាត់ថាអ្វីដែលវា work បច្ចុប្បន្នគឺតសេនឹងតសេច្រើនជាងគេដូចជា assistant យ៉ាងចឹងវាដើរនៅក្នុងការតសេច្រើនចាវាឲ្យជា template ឲ្យទៅជាគំរូនឹងច្រើនប៉ុន្តែអាភាពច្នៃកំដិតបណិតសំទោសច្នៃប្រឌិតអារម្មណ៍នេះខ្ញុំនៅតែជឿទៅលើមនុស្សនៅឡើយចាដូចពួកខ្ញុំបង្កើត content យើងធ្វើវីដេអូយើងធ្វើអីយើងនិយាយយើងត្រូវការអារម្មណ៍ចាយើងនិយាយជាមួយអារម្មណ៍ទៅវានៅអត់ទាន់ដូចយើងបានទេចាវាអាចអានឲ្យយើងបានវាអាចទៅសេឲ្យយើងបានអាហ្នឹងវាជាជំនួយរបស់យើងច្រើនអញ្ចឹងពួកខ្ញុំប្រើប្រាស់ច្រើនហើយវា AI វាលើសពីហ្នឹងទៀតវាធំជាងហ្នឹងទៀតហើយដូចពួកខ្ញុំដែលយើងនៅខាងយើងធ្វើ website អីអញ្ចឹងវាមានរឿងច្រើនដែលយើងត្រូវធ្វើជាមួយវាថាយើង build website យើង develop website អញ្ចឹងបច្ចុប្បន្នតើតែយើងស៊ីជម្រៅមួយវាហើយដោយសារថា AI ជាច្រើនវាធម្មតាវាត្រូវមាន attack មានអីមកយើងវា hack វាអីអញ្ចឹងអ្នកជំនាញអ្វីដែលខ្ញុំប្រាប់ទៅខាង team បច្ចុប្បន្នគាត់កំពុងសិក្សាតើយើងអាចយក AI ហ្នឹងមកការពារខ្លួនយើងវិញបានអត់អញ្ចឹង instead of ខ្លាចវាអញ្ចឹងតើយើងស្គាល់វាឲ្យច្បាស់តើកម្រិត power របស់វាកម្រិតណាយើងមិនទាន់អាចទៅធ្វើវាបើគ្រាន់ថា at least ក៏យើងអាចនឹងដឹងថាយើងគួរការពារខ្លួនបែបណាហើយយកចំណែកណាយកមកប្រើប្រាស់អញ្ចឹងខ្ញុំក៏ពិតថាបច្ចុប្បន្ននេះយើងព្យាយាមសិក្សាពីវាបានច្រើនព្រោះថាឥឡូវវាដើរខ្លាំងជាងគេគឺ Chat GPT ហ្នឹងឯងដែលវាដើរនៅក្នុងស្រុកខ្មែរវាដើរបានវាអានភាសាខ្មែរបានល្អវាទៅសេក៏បានល្អជាងមុនច្រើនបើសិនតែតាមពីខ្ញុំ test កាលពី2ឆ្នាំមុនមកដល់នេះឥឡូវវាអានភាសាខ្មែរបានច្រើនអានលេខក៏បានដែរហើយវាមានដង្ហើមមានអីដូចមនុស្សសំឡេងក៏ព្រោះស្រដៀងមនុស្សដែរព្រោះថាបើសិនបើយើងយកដាក់សេចក្ដី demo របស់វាហ្មងវាអាចនឹងអត់តមានដង្ហើមប៉ុន្តែបើសិនបើចំណាយពេលបន្តិចខ្ញុំគិតថាអាចនឹងអ្នកបញ្ចូលសម្លេងបាត់អាជីពអត់ដោយសារវាចង់សម្លេងចាស់ក៏បានក្មេងក៏បានស្រីក៏បានប្រុសក៏បានណាសម្លេងហ្នឹងចាអញ្ចឹងអាហ្នឹងយើងពិចារណាដែរព្យាយាមសិក្សាពីវាព្រោះថាគ្រាន់តែតោះតែយើងចេះពីវាចាអញ្ចឹងយើងអាចប្រើវាបានកុំឲ្យវាមកជំនួសយើងអញ្ចឹងឯងចាអរគុណច្រើនបងចាអរគុណបងទាំងពីរដែលបានចែករំលែកពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់AI នៅក្នុង workflow សប្បាយចិត្តដែរដែលឮថាអត់ទាន់ replace artist បានណាដោយសារនៅនេះមាន artist ច្រើនថ្ងៃនេះប៉ុន្តែអាចប្រើប្រាស់ AI ដើម្បីជួយសម្រួលការងារ workflow របស់បងហើយអាច explore បានយើងសោះពេលបន្តិចខ្ញុំមានពីរសំណួរមួយពីខាង audience សំណួរមួយពីខាងខ្ញុំផ្ទាល់ប៉ុន្តែសូមសួរសំណួររបស់ audience មុនសំណួរនេះគួរឲ្យចាប់អារម្មណ៍ដែរគាត់សួរថានៅពេលដែលបងទាំងពីរអ្នកចាប់ផ្ដើមខាងស្ថាបត្យកម្មក្តីខាងផ្នែក media ក្តីតើបងធ្វើយ៉ាងម៉េចដើម្បីឲ្យបានភ្ញៀវដំបូង How did you get your first client for you 13 years ago for you also many years ago in today's economy 2024 Q1 how do you get your first client for the year ខ្ញុំពិបាកនិយាយថាមួយណាជា first client ដោយសារពេលដែលយើងបានកម្រងមកពេលដែលខ្ញុំចាប់ដើមដំបូងហ្នឹងវារៀងបតៈគ្នាកម្រង 2-3 បតៈគ្នាអញ្ចឹងណាបាទប៉ុន្តែអ្វីដែលគួរចាប់អារម្មណ៍នោះគឺពេលដែលខ្ញុំបង្កើតក្រុមដំបូងហ្នឹងគឺខ្ញុំបានចំណាយទៅបង្កើតការិយាល័យមួយដែលមានកន្លែងធ្វើការហើយមានក្រុមការងារធ្វើការenvironment កន្លែងធ្វើការហ្នឹងវាល្អបាទហើយយើងបានបង្កើត branding ខ្ញុំជឿថាការហ្នឹងមានសព្វករក្រុមហ៊ុនសព្វកម្មមានអីច្រើនដែរប៉ុន្តែប្រហែលជា
មិនតាន់យល់អំពីអ្វីដែលជា branding បង្កើតឈ្មោះ logo បង្កើតអីណាបាទដល់ពេលខ្ញុំចូលមកគឺខ្ញុំបង្កើតអាហ្នឹងគឺខ្ញុំមានអស់ហ្នឹងខ្ញុំមានការិយាល័យអញ្ចឹងពេលដែលមានភ្ញៀវអតិថិជនគាត់ចង់បង្កើតកម្រងអីជាមួយយើងគាត់មកកន្លែងយើងគាត់ឃើញគាត់មានភាពជឿជាក់បាទអញ្ចឹងភាពជឿជាក់ជាកត្តាមួយតាក់ទាញដើម្បីឲ្យគេមកសហការជាមួយយើងធ្វើការងាររបស់គេបាទអញ្ចឹងការវិនិយោគទៅលើការិយាល័យរបស់យើងការវិនិយោគទៅលើបង្កើនកិត្តិនាមគេឈ្មោះរបស់យើងហើយនឹង branding identity អស់ហ្នឹងគឺវាសំខាន់បាទហើយភ្ញៀវទី1របស់យើងភ្ញៀវទី2ទី3ហ្នឹងភាគច្រើនគឺជាលក្ខណៈមានតំណែងតំណងជាមិត្តភាពជាមួយគ្នាពីមុនមកបាទអញ្ចឹងយើងអាចផ្សារភ្ជាប់ការតំណែងតំណងជាមួយគេហ្នឹងជាមួយនឹងអ្វីទៅដែលជាភាពលេចធ្លោរបស់យើងហ្នឹងយើងអាចយកកម្រងនឹងបានណាអូខេចាខ្ញុំគ្រប់គ្រងបងច័ន្ទសាដូចគ្នាព្រោះខ្ញុំជឿថា business ផ្សេងៗក៏អត់សូវខុសគ្នាដែរចាធ្វើមកយើងលក់បានធ្វើមកគេទិញយើងតែចេះចោះធ្វើមកគេទិញយើងតោះតែគេស្គាល់យើងមិនចឹងចាអញ្ចឹងវាតាក់ទងទៅនឹងការធ្វើទីផ្សារចាអញ្ចឹងខ្ញុំអាចនិយាយបានថាទីផ្សារនៅក្នុងខ្មែរយើងគេទិញយើងលុះត្រាគេស្គាល់យើងឬមកក៏យើងល្បីចាគេអាចនឹងស្គាល់យើង personal ឬក៏គេស្គាល់ brand របស់យើងអញ្ចឹង branding នឹងឯងហើយ branding នៅទីនេះគឺវាមានទាំង personal branding and company branding អញ្ចឹងអតិថិជនខ្លះគាត់ដោយសារតែយើងចំណាក់ចាយលុយចាយកម្លាំងចាយក្រុមការងារមួយចំនួនដើម្បីធ្វើ branding company របស់យើងឲ្យគេស្គាល់ឲ្យគេឃើញឲ្យគេជឿឲ្យគេទុកចិត្តគេអាចនឹងសាកល្បងមួយយើងហើយមួយទៀតគឺ personal branding របស់យើងនឹងឯងយើងជាមនុស្សបែបណាយើងមាន social status ដូចបច្ចុប្បន្នអត់យើងមានតំណែងតំណងល្អអត់ហើយនៅពេលដែលយើងបានជួបទៅចែកគ្នាហ្នឹងតើយើងមានជំនាញប៉ុណ្ណាឬមួយក៏យើងអាចធ្វើឲ្យគេទុកចិត្តយើងបានប៉ុណ្ណាបានគេទិញយើងអញ្ចឹងដូចគ្នាងាកត្រឡប់ទៅអតិថិជនទី1របស់ខ្ញុំគឺនេះគឺជា model ដែលយើងដើរជាបទពិសោធន៍យើងគិតថាវា work អញ្ចឹងយើងដើរហ្នឹងគឺ personal branding វាទៅមុនអញ្ចឹងយើងអ្នកដែលគេស្គាល់យើងខ្លះទុកចិត្តហើយយើងមានឱកាសបានជួបទៅចែកមួយគាត់បានបញ្យល់ពីអីដែលយើងលក់ហ្នឹងណាអូខេថាសាក់បងទៅទោះបីជាគេអត់ទាន់ស្គាល់ company យើងក៏ដោយអាហ្នឹងអតិថិជនទី1ប៉ុន្តែនៅក្នុងការធ្វើ business យើងចង់ឲ្យ company branding យើងចង់បាន brand របស់ company មិនមែនគ្រាន់តែ person ទេព្រោះថាមនុស្សនឹងផ្លាស់ប្ដូរចាយើងមិនអាចនៅដដែលបានចាយើងក៏ធ្វើការសម្រាប់ដែរបើថាអូតើមាន Clara បន្ទិញចប់បដ ாய் ក្រុមហ៊ុនមិនដេកពុកអញ្ចឹងវាត្រូវការយើង build វាត្រូវការពេលវេលាចាអញ្ចឹងអាពីរហ្នឹងខ្ញុំគិតថាវាដើរទៅជាមួយគ្នាទាំង personal branding ហើយនិង company branding ដូចគ្នាដែរអញ្ចឹងធ្វើទីផ្សារកុំឲ្យប្រឹងតែលក់ហើយអត់បានធ្វើទីផ្សារត្រូវធ្វើទីផ្សារផងអរគុណច្រើនបងចាYeah, I wasn't ខ្ញុំអត់ aware អំពី personal branding ប៉ុន្តែខ្ញុំគិតថាវាកើតឡើង organically ជាពិសេសក្នុងនាមយើងជាសព្វករដូចយើងទៅពេទ្យអញ្ចឹងណាការយើងនៅទូចម៉ាក់ប៉ាយើងនាំយើងទៅពេទ្យថាទៅពេទ្យនេះល្អពេទ្យនោះល្អដោយសារពេទ្យនឹងមានកេរ្តិ៍ឈ្មោះណាហើយខ្ញុំគិតថាវិស័យសិល្បៈឬមួយក៏សព្វករដូចគ្នាបាទដូចសិល្បៈអញ្ចឹងដូចជាងគំនូរអញ្ចឹងយើងតែងលើថាអូជាងគំនូរនេះគាត់មានថ្វីដៃមានស្នាដៃគាត់មានអ្វីទៅដែលជាចំណុចពិសេសរបស់គាត់អញ្ចឹងយើងតគាត់ណាអញ្ចឹងដូចគ្នាស្តាប់ករអញ្ចឹងទោះខ្ញុំមិនបានការហ្នឹងខ្ញុំមិនបាន aware អំពី personal branding ក៏ដោយក៏ខ្ញុំគិតថាការទំនាក់ទំនងរវាងយើងទៅអ្នកដទៃទាំងការនិយាយស្ដីទាំងការធ្វើការឆ្លើយតបកិច្ចការងារជាមួយអ្នកដទៃហ្នឹងគឺវាបង្កើតអាចនិយាយថាឲ្យគេស្គាល់ថាយើងជានរណាអញ្ចឹងទៅបាទវាតិចម្ដងទៅវាទៅជាមកដល់សប្តាហ៍នេះបាទចាហើយខ្ញុំសុំបើកឡើងតិចខ្ញុំស្គាល់បងសាអាគាតាគេថាអាគាហ្នឹងគឺបងច័ន្ទសាអញ្ចឹងបានស្គាល់គាត់ចាអញ្ចឹង branding របស់គាត់គឺនៅអាគាហ្នឹងហ្មងអញ្ចឹងសួរថាគ្រាន់តែយើងមើល test អាគាហ្នឹងគេថាអូអញ្ចឹងបានអញ្ចឹងបើយើងដឹងថាអូអញ្ចឹងបានវាមានរសជាតិមួយរបស់គាត់អញ្ចឹងចាគួរចាប់អារម្មណ៍មែនតើដោយសារបង Clara គាត់ធ្វើការពាក់ព័ន្ធនៅខាង media អញ្ចឹងសម្រាប់គាត់វិធីសាស្ត្រក្នុងការទទួលបាន client ដំបូងហ្នឹងគឺ personal brand សំខាន់មែនតើសម្រាប់បងគាត់ជានៅក្នុងខាងស្ថាបត្យកម្មអញ្ចឹង the brand is actually the building that you design and people can see this is the quality this is the aesthetic right ហើយសម្រាប់គាត់ទាំងពីរនេះដូចគ្នានៅពេលដែលយើងមាន relationship នឹងយូរមកហើយបច្ចុប្បន្ននេះ client ដែលទទួលបានហ្នឹងគឺ base ទៅលើ
relationship ដែលយើងមានមកពីមុនគាត់ជឿជាក់ទៅលើស្នាដៃរបស់យើងទឹកដៃរបស់យើងគុណតម្លៃរបស់យើងអញ្ចឹងគាត់ត្រឡប់មកយើងវិញចាអរគុណបងទាំងពីរដែលបានជួយចែករំលែកមុនហ្នឹងខ្ញុំថាខ្ញុំមានសំណួរមួយតែខ្ញុំតាមពិតមានពីរខ្ញុំសុំសួរមួយសិនមុនហ្នឹងយើងនិយាយអំពីវិធីសាស្ត្ររបស់បងក្នុងការយើងហៅថា navigate economic crisis during COVID and then also now this year right ខ្ញុំចង់សួរបងពាក់ព័ន្ធជាមួយនឹង a bit on how you approach your product and services បងច័ន្ទសានមុននឹងបងមានប្រសាសន៍ថា project ដែលខាងបងចាត់ទុកថាជា project ដែលជួយ cash flow ហ្នឹងគឺ project ធំ commercial project right តើតើមួយ coffee shop residential project អត់សូវជាប៉ុន្មានទេអញ្ចឹងចង់ជំរាបសួរបងថាបច្ចុប្បន្ននេះ2024តើបងរក្សា ratio ហ្នឹងដែរឬក៏បងផ្លាស់ប្ដូរapproach to your service ហ្នឹងបងកែឡើងណាខ្លះឬក៏ focus ដែរទៅលើតាខាង big commercial project ហ្នឹងសម្រាប់បងណាសម្រាប់បង Clara ដូចគ្នាយើងឃើញថាតកតងជាមួយនឹងខាងផ្នែក digital media មាន competition ច្រើនក៏មានស្ថាប័នដែលគាត់ downsize close business ច្រើនដូចគ្នាភ្ញៀវគាត់អត់សូវមានលុយចាយទៅលើ advertising spend ដូចលើកមុនណាអញ្ចឹងពាក់ព័ន្ធជាមួយនឹង approach របស់បងក្នុងការreconfigure product ហ្នឹងបងធ្វើយ៉ាងម៉េចវិញដើម្បីយើង meet ជាមួយនឹង cash flow ឬ demand របស់ client ណាបងឬក៏ payment plan របស់គាត់ចឹងទៅចាបាទសម្រាប់ខ្ញុំគឺកម្មពិតទៅពួកខ្ញុំអត់ដែលមានជំរឿថាកម្រងតូចកម្រងធំកម្រងF&B ឬមួយក៏កម្រងលំនៅឋានឬមួយក៏កម្រងអគារការិយាល័យធំគឺអត់ដែលមានជំរឿហ្នឹងទេកម្មពិតទៅណាបាទអ្វីដែលចំណាប់អារម្មណ៍សំខាន់របស់ខ្ញុំគឺពេលដែលអតិថិជនមករកខ្ញុំធ្វើអ្វីមួយគឺគាត់យល់អំពីគុណតម្លៃរបស់ខ្ញុំហើយគឺមិនប្រកាន់ថាតូចធំទេបាទឲ្យតែគាត់យល់គុណតម្លៃរបស់យើងគាត់បើកសេរីភាពបើកចិត្តឲ្យទូលាយអនុញ្ញាតឲ្យយើងបញ្ចេញមតិភាពច្នៃប្រឌិតរបស់យើងបានគឺអ្វីក៏យើងធ្វើបានដែរអញ្ចឹងណាបាទគាត់ថាកន្លងមកគឺយើងតែងតែរវល់មមាញឹកដោយសារយើងអាចទទួលគ្រប់គម្រោងបានទេក្នុងមួយឆ្នាំយើងធ្វើបានតែប្រមាណគម្រោងទេដោយសារអីដោយសារពេលវេលារបស់យើងមានកម្រិតបាទកម្លាំងកាយសម្បត្តិរបស់យើងគឺមានកម្រិតយើងអាចធ្វើការទទួលបានអ្វីដែលនឹងចូលមកផ្លូវយើងបានគ្រប់គម្រោងនោះទេបាទដូចប៉ុន្តែគាត់ថាកន្លងមកពេលដែលយើងបានបច្ចេកអីមួយធំហើយគឺយើងពិបាកដកធីមយើងទៅធ្វើបច្ចេកអីផ្សេងដោយសារពួកគាត់រវល់មមាញឹកនឹងគម្រោងមួយចំណាត្រូវការមនុស្ស18នាក់ក៏មានដែរបាទអញ្ចឹងបើសិនជាយើងមិន plan ធនធានមនុស្សយើងត្រឹមត្រូវទេយើងវាអាចប៉ះពាល់ទៅដល់ការងារដទៃទៀតអញ្ចឹងណាបាទអញ្ចឹងក្នុងពេលនេះក៏ចង់និយាយដែរថាមិនមែនថាយើងត្រូវការផ្លាស់ប្ដូរមួយមិនផ្លាស់ប្ដូរទេគឺពីដើមមកគឺយើងមិនដែលគិតថាតតែគម្រោងធំមកយើងធ្វើមិនមែនទេបាទសំខាន់ឲ្យតែភ្ញៀវគាត់បើកសេរីភាពឲ្យយើងធ្វើអ្វីមួយដែលមានភាពច្នៃប្រឌិតហើយអ្វីមួយដែលជាគុណតម្លៃរបស់យើងគឺយើងធ្វើបាទ The key is actually restructuring or configuring your team composition so you get to do what you love and what the client want right so ដែល stop យកកបើនិយាយទៅអាចនិយាយថាដូចដុំតកមួយអញ្ចឹងណាយើងឃើញតែកពូលនៅខាងលើតែយើងអត់ឃើញអ្វីដែលនៅខាងក្រោមណាពួកយើងកម្មពិតទៅអ្វីដែលយើងឃើញហ្នឹងឃើញតិចប៉ុន្តែអ្វីដែលនៅពីក្រោយខ្នងនោះគឺច្រើនមែនតើបាទពេលខ្លះទៅឃើញខ្ញុំនិយាយដើរអញ្ជើញឡើងវេទិកានិយាយអញ្ចឹងកម្មពិតទៅខ្ញុំអត់សូវនិយាយទេខ្ញុំធ្វើច្រើនជាងខ្ញុំធ្វើច្រើនជាងខ្ញុំនិយាយទោះខ្ញុំនិយាយនៅនេះក៏ដោយក៏អត់ស្មើនឹងអ្វីដែលខ្ញុំធ្វើជារៀងរាល់ថ្ងៃដែរដោយសារខ្ញុំធ្វើច្រើនមែនតើបាទក្នុងមួយថ្ងៃអញ្ចឹងហើយយើងត្រូវតែព្យាយាមជាអ្នកដឹកនាំម្នាក់ជាសព្វជករម្នាក់យើងត្រូវដឹកនាំធីមយើងវាមិនឲ្យគាត់យល់ថាអ្វីយើងកំពុងធ្វើហ្នឹងគឺមិនមែនសម្រាប់តែយើងគឺសម្រាប់ពួកគាត់ដែរណាបាទហើយចង់ផ្សារភ្ជាប់បន្តិចនៅពេលដែលមិញហ្នឹងខ្ញុំនិយាយថាពេលដែលមានកម្រងត្រឡប់មកវិញឧទាហរណ៍ថាសេដ្ឋកិច្ចយើងល្អឬមួយក៏សេដ្ឋកិច្ចយើងកំពុងតែងើបឡើងមកវិញហ្នឹងពេលដែលយើងរក្សាគុណតម្លៃយើងឲ្យគេមករកយើងហ្នឹងគឺយើងក៏ត្រូវតែព្យាយាមយកបទពិសោធន៍ពីឆ្នាំមុន
ឆ្នាំមុនអ្វីដែលយើងឆ្លប់ជួបប្រទេសហ្នឹងគឺយកមកវិភាគដែរថាអ្វីគឺអាចផ្លាស់ប្ដូរបានរហូតគឺវាអត់នឹងណយទោះយើងមកប៉ុណ្ណាក៏ដោយក៏យើងមិនអាចដូចថាជិះសេះលែងដៃបានដែរគឺយើងត្រូវតែបការហូតថាវានឹងអាចមានអីកាត់ឡើងបច្ចេកមកប៉ុណ្ណានៃមែនតែយើងអាច plan 6 ខែបានដូចមុនទេយើង plan តែ3 ខែបានហើយអញ្ចឹងយើងត្រូវតែព្យាយាមរកវិធីកាត់ចំណាយហើយកុំឲ្យមាន fixed cost កុំឲ្យមាន fixed cost វានឹងមានតែត្រូវកុំឲ្យវាមានច្រើនហ្នឹងហើយអញ្ចឹងយើងត្រូវទៅរកធនធានមនុស្សដែលគាត់យល់អំពីអ្វីដែលនឹងអាចកើតឡើងអ្វីដែលវាអត់ថិតថេរអញ្ចឹងយើងអាចធ្វើកុងត្រាជាមួយក្រុមការងារយើង12 ខែ24 ខែដូចមុនបានទេយើងត្រូវធ្វើការជា project by project case by case ដើម្បីអីដើម្បីពួកយើងទាំងអស់គ្នាយល់ថានេះគឺជានិន្នាការមួយដែលយើងត្រូវតែ follow ទាំងអស់គ្នាយើងត្រូវតែយល់ទាំងអស់គ្នាបាទ I hope it's a new normal ប៉ុន្តែខ្ញុំគិតថានេះគឺជាមេរៀនអ្វីដែលកើតឡើងហ្នឹងគឺជាមេរៀនដ៏ល្អបំផុតសម្រាប់ខ្ញុំហើយខ្ញុំអត់អាចបំភ្លេចបានទេទោះឆ្នាំក្រោយ2ឆ្នាំ5ឆ្នាំទៀតខ្ញុំនៅតែថិតថេរណាក៏ដោយក៏ខ្ញុំមិនអាចបំភ្លេចថាអាភាពអត់ថិតថេរហ្នឹងវានឹងអាចកើតឡើងអញ្ចឹងបាទអញ្ចឹងយើងត្រូវចាំទុក Just like 1 minute. So super interesting, Bong. So the key here is for you still, your team are still taking all sorts of design request project from the client, but the key here is looking at your fixed cost structure and looking at how do you reduce liability. And in this case, actually the human resource component. So earlier, I think when we talk about this, you also mentioned your approach to different contracts. So you hire a team, some are fixed team with you and some are project-based team. Right, to also give them the flexibility of doing other things as well. And when it comes to planning, previously you could plan 6 months ahead, and now it's 3 months ahead. And then you have to always be on your toe and ready for changes. But also creating a culture within your organization where people really embrace transparency, but also embrace the need to upskill and reskill to adapt to these changes. So hopefully it makes for a much more resilient team. Yeah. ខ្ញុំគិតថាអញ្ចឹងព្រោះសព្វករដូចខ្ញុំនិយាយអញ្ចឹងមិនមែនជាអ្នកជំនួញ 100% សព្វករដូចជាបងប្រុសដូចជាលោកឪពុកដូចជាអីចឹងគឺយើងដឹកនាំក្រុមហ៊ុនជាលក្ខណៈបង្រៀនជាលក្ខណៈ share ជាលក្ខណៈឲ្យតម្លៃគ្នាទៅវិញទៅមកអញ្ចឹងអ្វីដែលយើងបានមកវិញគឺដូចគ្នាគឺពេលដែលយើងសំណូមពរអ្វីមួយទៅពួកគាត់យើងសង្ឃឹមណាថាមិនប្រកាសតាម 100% ពួកគាត់នឹងយល់ថាយើងនឹងជួបវិបត្តិអីខ្លះតែយើងគិតថាពេលដែលយើងដឹកនាំក្រុមហ៊ុនយើងតាមរបៀបហ្នឹងគឺអ្វីដែលយើងបានមកវិញគឺការយល់ដឹងរបស់ពួកគាត់ត្រឡប់មកយើងវិញដែរអញ្ចឹងណាបាទ ចាអរគុណហើយខ្ញុំគិតថាសំណួរនេះសំខាន់ហើយត្រូវជាមួយនឹងទីផ្សារនិងសេដ្ឋកិច្ចរបស់យើងបច្ចុប្បន្នហ្មងចាវាកំពុងតែពិបាកអញ្ចឹងយើងត្រូវកែច្នៃ product ឬក៏ service របស់យើងបែបម៉េចឬក៏ business model របស់យើងបែបម៉េចសម្រាប់ខ្ញុំជឿថាព្រោះកិច្ចការងារនេះអ្វីដែលយើងកំពុងធ្វើយើងបាន plan កាលពីចុងឆ្នាំ 2023 គឺដើម្បីរស់បាននៅក្នុងសេដ្ឋកិច្ចបែបនេះខ្ញុំគិតថាវាមានតែការរួបរวมគ្នាអញ្ចឹងយើងដឹងថាអតិថិជនគាត់អត់ចាយលុយលើសទេចាគាត់មានតែកាត់បន្ថយចំណាយរបស់គាត់អញ្ចឹងខ្ញុំឧទាហរណ៍ងាយបានការរួបរวมគ្នាគឺនៅពេលដែល media ផ្សេងចាយើងអត់គិតថាគ្នាជា competitor ទេយើងកំពុងតែធ្វើការងារក៏ដោយធ្វើ project រួមគ្នាក៏ដោយខ្ញុំនៅតែជឿថាការសហការគ្នាអញ្ចឹងដូចពួកខ្ញុំ media គឺខ្ញុំដើរទៅកាន់ media ដូចគ្នាហើយយើងរួមគ្នាដើម្បីធ្វើអ្វីមួយរួមគ្នាអញ្ចឹងបានថាពួកយើងជា media ដូចគ្នាយើងកាត់បន្ថយចំណាយមួយចំនួនចាអតិថិជនគាត់អត់ចាយលុយថែមទេប៉ុន្តែគាត់នឹងបានផលច្រើនជាងមុនឧទាហរណ៍ត្រង់នេះគឺបានថាយើងដឹងថានំមួយដុំចាមួយដុំវានៅតែមួយដុំហ្នឹងវាអាចមានច្រើនឡើង2 3ដុំទេបើសិនបើនំមួយដុំហ្នឹងបានទៅម្នាក់វាបានតែម្នាក់2 3នាក់វាត្រូវអត់មានអីញ៉ាំអញ្ចឹងបើយើងបង្កើត model ថានំមួយដុំហ្នឹងឲ្យតែបានមកយើងចែកគ្នាអញ្ចឹងទៅវាអាចរស់នៅក្នុងទីផ្សារនេះរហូតវាបានយូរអញ្ចឹងបើថាឧទាហរណ៍ខ្ញុំឧទាហរណ៍និយាយនៅក្នុង line ហ្នឹងហ្មងក៏បានអញ្ចឹងបច្ចុប្បន្នយើងសហការជាមួយសបាយយើងសហការជាមួយនឹង business Cambodia យើងជា media ដូចគ្នាចុះ what if យើង create content មួយរួមគ្នាកាត់បន្ថយ resource អតិថិជនបានច្រើនជាងមុនអញ្ចឹងយើងតតដើរ model បែបហ្នឹងបានយើងអាចទៅរស់បានព្រោះថាយើងដឹងថាវាអត់មាននំដុំទី3ទី4ហើយវាមានតែមួយដុំទេអញ្ចឹងបាននំមួយដុំមកពីច្រកណាក៏ដោយយើងចេះចែកគ្នារស់ចាហើយខ្ញុំជឿថានៅពេលដែលសេដ្ឋកិច្ចល្អជាងមុនយើងរត់តែល្អយើងបាននំរបស់យើងកាន់តែច្រើន
អានឹងដែលយើងជឿអញ្ចឹងវាជឿទៅលើការសហការមិនថាយើងកំពុងតែធ្វើការយើងត្រូវតែចេះធ្វើការងារមួយគេបើយើងធ្វើ project យើងត្រូវតែចេះធ្វើ project មួយគេបើថាយើងអត់ដណ្ដើមគ្នាយើងចេះចែកម្លែកមួយគ្នាអញ្ចឹងខ្ញុំគិតថាសេដ្ឋកិច្ចបែបនេះត្រូវតែរកដៃគូសហការឲ្យច្រើនបំផុតកុំឲ្យរក competitor សហការឲ្យបានហើយធ្វើម៉េចគេសហការមកយើងគឺអាភាពស្មោះត្រង់ទុកចិត្តគ្នាហើយនឹងអាសុចរិតភាពនឹងឯងភាពស្មោះត្រង់ឲ្យគ្នាទៅវិញទៅមកចាអានឹងបានយើងដំណើរការមួយគ្នាទៅបានយូរអញ្ចឹងវាទាមទារឲ្យយើងជាអ្នកដឹកនាំក្រុមឬក៏អីហ្នឹងត្រូវការជ្រើសរើសបន្តិចធ្វើការច្រើនជាងមុនបន្តិចដើម្បីយើងរស់បានធីមរបស់យើងក៏អាចរស់បានដែរចា So in this case, the pie doesn't increase. It's the same pie, same size. Your approach is to revisit your definition of competitor and maybe transforming some of them into your collaborator instead. Yeah. ខ្ញុំចាំបានថាពេលដែលខ្ញុំរៀនចប់ Master ឆ្នាំ2009គឺកំពុងតែវិបត្តិសេដ្ឋកិច្ចពិភពលោកឆ្នាំ2008ណាបាទគឺពេលហ្នឹងគឺក្រុមហ៊ុនច្រើនមែនតើនៅសហរដ្ឋអាមេរិកហ្នឹងគឺបិទទ្វារឬមួយក៏ merge បាទអញ្ចឹងគាត់សម្រេចចិត្តថា merge អញ្ចឹងក្រុមហ៊ុន2ក្រុមហ៊ុន3 merge ទៅជាក្រុមហ៊ុនមួយដើម្បីគាត់ share ធនធាន resource គាត់ share ទៅលើ fixed cost share ទៅ liability អញ្ចឹងវាមិនខុសពីអ្វីដែល Clara និយាយមិញទេនំមួយតែយើងចែកគ្នាញ៉ាំបានច្រើនអ្នកអញ្ចឹងក្រុមហ៊ុនដែលជួបបញ្ហាអញ្ចឹងគឺគាត់អាចសម្រេចចិត្ត merge ចូលគ្នាបានអញ្ចឹងគាត់គ្រាន់តែថែមឈ្មោះណាក្រុមហ៊ុន ABC ទៅ8ចូលនេះ ABC ទៅតែគាត់នៅតែមានក្រុមហ៊ុនដដែលគាត់អត់ប្រឈមមុខនឹងការបិទដោយសារអត់ប្រជិតទេដោយសារពេលហ្នឹងគឺក្រុមហ៊ុន3មក share liability មួយអីអញ្ចឹងណាបាទផ្សេងទៀតដែរដូចគាត់និយាយដែរគឺយើងព្យាយាមរក្សាទំនាក់ទំនងខ្លួនយើងទៅអ្នកដទៃទៅក្រុមហ៊ុនសាងសង់ក្តីទៅក្រុមហ៊ុនលក់សម្ភារៈសំណង់ក្តីលក់សង្ហារឹមក្តីគឺយើងរក្សាទំនាក់ទំនងដើម្បីពេលដែលមានកម្រងឲ្យមកមួយគឺយើងចែកគ្នាចែកម្លែកគ្នាអ្វីដែលយើងបានមកវិញនោះគឺភាពទុកចិត្តពីភ្ញៀវពេលភ្ញៀវឃើញថាការងាររបស់យើងគឺមានដៃគូសហការច្រើនការជំនឿទុកចិត្តរបស់អតិថិជនមកលើយើងក៏វាល្អជាងមុនដែរអញ្ចឹងហ្នឹងហើយអរគុណច្រើនបងច័ន្ទសានហើយនិងបង Clara ខ្ញុំមានសំណួរមួយទៀតសូមពេលអ្នកទាំងអស់គ្នា5នាទីមុននឹងយើង close ដោយសារខ្ញុំឃើញមានសំណួរភាគច្រើនគឺពាក់ព័ន្ធជាមួយនឹងអ្នកចូលរួមស្នើសុំឲ្យខាងបងគាត់ជួយ share អនុសាសន៍ពាក់ព័ន្ធជាមួយនឹងការបង្កើតក្រុមហ៊ុនខ្លួនឯងអញ្ចឹងក៏ចង់ជម្រាបសួរទៅបងទាំងពីរអ្នកដែរដោយសារពេលកំឡុងពេល COVID ឬក៏ពេលឥឡូវនេះមានស្ថាប័នមួយចំនួនដែលគាត់ restructure team គាត់អាចថាង team ឥឡូវពីមុន full time ឥឡូវ part time ឬក៏អ្នកខ្លះគាត់អាចកាត់បន្ថយ team ដោយសារអី project អត់សូវមានទាំងខាងពីsector ណាអញ្ចឹងចង់ជម្រាបសួរបងដែរថាបងមានអនុសាសន៍យ៉ាងណាសម្រាប់អ្នកដែលឥឡូវគាត់អត់មានការងារធ្វើគាត់គួរតែបង្កើតក្រុមហ៊ុនខ្លួនឯងឬក៏អត់សូមឲ្យបងឆ្លើយចម្លើយយ៉ាងខ្លីៗថាបើសិនជាបងគ្រប់គ្រងមូលហេតុអីដែរបើសិនជាបងអត់គ្រប់គ្រងមូលហេតុអីដែរបង្កើតមិនបង្កើតគឺស្ថិតទៅលើបុគ្គលបាទខ្ញុំគិតថាពេលដែលយើងមានវិបត្តិបើសិនជាយើងជាបុគ្គលម្នាក់ដែលអាចចាប់យកឱកាសបានគាត់គួរបើកបាទអញ្ចឹងចម្លើយដូចអត់ចម្លើយអញ្ចឹងពិបាកនិយាយដែរដោយសារពេលខ្លះគឺយើងអត់អាចណែនាំគាត់ត្រូវទាំងអស់បានទេបាទសំខាន់គឺលើបុគ្គលអត្តចរិតការធ្វើការរបស់គាត់ហើយអ្វីដែលគាត់មានជា passion របស់គាត់ហ្នឹងជាគោលតម្លៃរបស់គាត់ហ្នឹងគឺសំខាន់បំផុតហើយគាត់បើសិនជាគាត់មានអានឹងហើយមានវិបត្តិយ៉ាងណាក៏ដោយគាត់នៅតែចាប់យកឱកាសហ្នឹងបានអញ្ចឹងបាទអូខេអរគុណបងសាលចាខ្ញុំអត់សូវខុសពីហ្នឹងឯងប៉ះសិនបើខ្ញុំគ្រាន់ងាកបន្ថែមទៅលើអ្វីដែលបងសាលលើកឡើងប៉ះសិនបើចង់បើកអាជីវកម្មខ្ញុំគ្រាន់គិតថាធ្វើទៅលើតោះតែយើងមានផែនការអាជីវកម្មនោះឲ្យច្បាស់សិនអញ្ចឹងកុំឲ្យថាយើងឲ្យតែប្រកែហើយខ្ញុំនិយាយដោយសារខ្ញុំផ្នែក media ណាចាមិនថាបងខាងថតទេមិនថាយើងឲ្យតែយើងចេះថតយើងចាប់ក្រុមបើក media ចាប់ក្រុមបើក media អូឲ្យយើងចេះថតចេះកាត់តបើកក្រុមហ៊ុនបានហើយបង្កើត Facebook ไปអីដើរលក់សេវាកម្មឲ្យគេអញ្ចឹងណាបើក្រុមហ៊ុនមួយវាមានរឿងស្មុគស្មាញជាច្រើនណាហើយមិនមែនថាបច្ចុប្បន្នមានអតិថិជន 4-5 ដែលគេរកយើងហើយយើងទៅបើកក្រុមហ៊ុនទេខ្ញុំចង់ឲ្យថាព្រោះថានៅក្នុងក្រុមហ៊ុនមួយវាមិនមែនមានតែអ្នកបច្ចេកទេសវាត្រូវការ team support ច្រើនត្រូវការធ្វើ finance ត្រូវការគ្រប់គ្រងបុគ្គលិកត្រូវការធ្វើទីផ្សារត្រូវការលក់ត្រូវការធ្វើ invoice ទៅឲ្យយើងជាកាមេរ៉ាមែនយើងអាចទៅធ្វើ invoice ផងទេទៅភ្ញៀវផងទេអញ្ចឹងចង់បើកអាជីវកម្មមួយវាមានរឿងច្រើនអញ្ចឹងខ្ញុំចង់ឲ្យអូខេចង់បើកអាជីវកម្មមើលទៅលើផែនការអាជីវកម្មផែនការអាជីវកម្មរបស់យើងវាគ្រប់ជ្រុងជ្រោយហើយយើងមានសមត្ថភាពធ្វើអត់ហើយធ្វើជាមួយអ្នកណា
ហើយអាជីវកម្មរបស់យើងបានរយៈពេលប្រហែលត្រូវតែមានផែនការមួយឆ្នាំ2ឆ្នាំ3ឆ្នាំដែរហើយបើសិនតែចង់បើកអាជីវកម្មខ្ញុំសុំថាអូយើងចង់ start up មិត្តភ័ក្តិមានកម្លាំងទៅជាមួយគ្នាយើងធ្វើការ6ខែអត់យកលុយទេកុំធ្វើសោះកុំបើកហ្មងយើង self employed មិនមែន volunteer ទេអ្នកណាយកលុយពីផ្ទះចាក់សាំងមកផឹកកាហ្វេធ្វើការហ៎ business នឹងអត់ជោគជ័យខ្ញុំនិយាយអាក្រក់ស្ដាប់ចឹងបណ្ដោយទៅអ្នកណាមកធ្វើការ volunteer ឲ្យក្រុមហ៊ុនខ្លួនឯង6ខែអត់យកអីទាំងអស់អូអាចបើសិនថា6ខែនៅតែអត់ចំណេញយើងធ្វើការថែមមួយឆ្នាំអាហ្នឹងកុំចុះបើសិនថាយើងធ្វើផែនការអាជីវកម្មដាក់ពាក់ខែចូលខ្លួនឯងផងអាចថាអូខេឆ្នាំទី1 at least បានលុយប៉ុណ្នេះដើម្បីយើងមានកម្លាំងទៅធ្វើការអញ្ចឹងទៅអញ្ចឹងចូលហ៊ុនគ្នាម្នាក់500,000យើងត្រូវគិតហើយចំណាយឆ្នាំទីខែទី1ខែទី2ប្រហែលណាអានឹងឯងផែនការអាជីវកម្មមកមុនពេលដែលបើកហើយដាច់ខាតកុំ volunteer ជាមួយនឹងក្រុមហ៊ុនរបស់ខ្លួនឯងហ្នឹងណាចាវាយើងខ្លាំងប៉ុណ្ណាក៏ដោយយើងវាហត់ចាយើងវាបាក់ទឹកចិត្តហើយធ្វើទាំងហត់បានអីមកវិញវាអត់បានយូរអង្វែងទេចា ចាអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានចូលរួមថ្ងៃនេះមានអ្នកដែលចូលរួមមួយចំនួនដែលគាត់បញ្ជូនសំណួរមកកាន់ខាង